KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកចាពីរាជធានីភ្នំពេញនិងខ្ញុំផ្សេងដេស្មីរួមជាមួយសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពជំរាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃកោ14រោចឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃអង្គារទី31ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃអង្គារទី31ខែធ្នូនេះនាងខ្ញុំសូមជូនមេតិការរឿងរួមមានទស្សនៈមតិពលរដ្ឋខ្មែរនិងទស្សនៈនយោបាយលាយឡំជាមួយនឹងសារជូនពរជុំវិញការដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែនរយៈពេលពេញ1ឆ្នាំក្នុងឆ្នាំ2013ឈានចូលឆ្នាំ2014ចាហើយនឹងនៅចុងក្រោយនៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនីតិសប្បុរសធម៌រួមជាមួយនឹងសេចក្តីជូនដំណឹងមួយចំនួនទៀតមកជម្រាបជូនលោកអ្នកនាងស្ដាប់ជូនពរនៅក្នុងឱកាសបុណ្យចូលឆ្នាំសកលឆ្នាំ2013ឈានចូលឆ្នាំ2014ថ្នាក់ដឹកនាំវិទ្យុខ្មែរប៉ុស្តិ៍នៅទីក្រុង Long Beach រដ្ឋ California និងក្រុមការងាររបស់វិទ្យុខ្មែរប៉ុស្តិ៍នៅក្នុងទីក្រុងភ្នំពេញសូមជូនពរដល់ប្រជាពលរដ្ឋខ្មែរដែលនិយមចូលចិត្តបើកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់សូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីជួបតែសុភមង្គលភាពចម្រុងចម្រើនវិបុលសុខនិងទទួលសំណាងល្អគ្រប់គ្នាជាមួយគ្នានេះផងដែរថ្នាក់ដឹកនាំវិទ្យុខ្មែរប៉ុស្តិ៍ក៏សូមបួងសួងដល់ព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិជាពិសេសជួយថែរក្សាប្រជាពលរដ្ឋខ្មែរដែលកំពុងតែធ្វើមហាបាតកម្មអហិង្សាជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីបណ្ដេញលោកហ៊ុនសែនចុះចេញពីតំណែងសូមឲ្យបងប្អូនពលរដ្ឋខ្មែរដែលកំពុងតែធ្វើការតស៊ូដោយអហិង្សាទទួលជោគជ័យនៅពេលឆាប់ខាងមុខនេះសូមអរគុណប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនៅថ្ងៃទី31ខែធ្នូនេះវិទ្យុខ្មែរប៉ុស្តិ៍សូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅនីតិទស្សនៈមតិពលរដ្ឋខ្មែរនិងទស្សនៈនយោបាយលាយឡំជាមួយនឹងសារជូនពរជុំវិញការដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែនរយៈពេល1ឆ្នាំពេញកន្លងទៅនេះថាតើពលរដ្ឋបានទទួលលទ្ធផលអ្វីខ្លះនិងទទួលរងផលប៉ះពាល់អ្វីខ្លះចា៎ដែលតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់លោកអ៊ុតសុខាធ្វើការសាកសួរទៅកាន់ក្រុមអង្គការសង្គមស៊ីវិលរួមជាមួយនឹងប្រជាពលរដ្ឋពីកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ដូចតទៅបាទជំរាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនៅក្នុងការផ្សាយពិសេសនៅថ្ងៃទី31ខែធ្នូឆ្នាំ2013ដែលជាថ្ងៃចុងក្រោយនៃឆ្នាំ2013ខ្ញុំបាទសូមនាំអារម្មណ៍លោកអ្នកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទអ៊ុតសុខាទៅកាន់បងប្អូនពលរដ្ឋខ្មែរដើម្បីបញ្ចេញទស្សនៈទាក់ទងទៅនឹងការដឹកនាំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេល1ឆ្នាំពេញកន្លងទៅនេះថាតើប្រជាពលរដ្ឋបានទទួលលទ្ធផលអ្វីខ្លះ
ហើយទទួលរងផលប៉ះពាល់អ្វីខ្លះជាមួយគ្នានេះផងដែរលោកអ្នកនាងនឹងបានតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅក្រុមអង្គការសង្គមស៊ីវិលដែលតាមដានការគោរពសិទ្ធិមនុស្សនិងការរំលោភដីធ្លីនៅក្នុងប្រទេសកម្ពុជាបន្ទាប់មកលោកអ្នកនាងនឹងបានតាមដានស្ដាប់ការយល់ឃើញរបស់អ្នកនយោបាយជុំវិញនឹងការដឹកនាំរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជានិងការមើលឃើញរបស់គណៈបកសង្គ្រោះជាតិទៅលើទង្វើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះសូមអញ្ជើញលោកអ្នកនាងទៅតាមដានស្ដាប់ដែលមានជាបន្តបន្ទាប់ដូចតទៅបាទហើយជាកិច្ចចាប់ផ្ដើមនេះសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅកាន់អ្នកស្រីយីជាប្រជាពលរដ្ឋនៅខេត្តតាកែវដែលបានតាមដានអំពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដូចជាតាមដានស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាថាតើអ្នកស្រីយីមានទស្សនៈបែបណាចំពោះការដឹកនាំរយៈពេល1ឆ្នាំពេញឆ្នាំ2013ឈានចូលឆ្នាំ2014នៅថ្ងៃស្អែកនេះដូច្នេះសូមអញ្ជើញលោកនាងតាមដានស្ដាប់ជំរាបសួរអ្នកបងយីជំរាបសួរបាទជំរាបសួរអ្នកបងយីខ្ញុំសូមការអនុញ្ញាតជំរាបសួរដោយសារអ្នកបងយីតាមដានស្ថានភាពនយោបាយក៏ដូចជាតាមដានទង្វើដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេល1ឆ្នាំពេញពីឆ្នាំ2013នេះតាំងពីខែ1រហូតមកដល់ខែ12ជិតដាច់ចូលឆ្នាំ2014ហើយខ្ញុំចង់ឲ្យអ្នកស្រីជំរាបជូនអនុអ្នកស្ដាប់ថាតើរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបំពេញតួនាទីអ្វីខ្លះហើយមានផលប៉ះពាល់អ្វីខ្លះឬក៏មានផលប្រយោជន៍អ្វីខ្លះសម្រាប់ប្រជាពលរដ្ឋនោះសូមអញ្ជើញអ្នកស្រីយីបាទចាអរគុណនេះជាបឋមខ្ញុំសូមគោរពបងប្អូនអ្នកស្ដាប់ទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសគឺហើយជាពិសេសវិទ្យុខ្មែរប៉ុស្តិ៍ដែលបានអញ្ជើញខ្ញុំជាវាគ្មិនចូលក្នុងកម្មវិធីនេះឥឡូវពីការតាមដានរបស់ខ្ញុំក្នុងនាមខ្ញុំពលរដ្ឋដែលរស់នៅប្រទេសកម្ពុជានេះដែលបានឃើញការដឹកនាំរបស់រដ្ឋាភិបាល2013នេះគឺថាខ្ញុំពលរដ្ឋមើលឃើញថាគឺយើងមិនអាចទទួលយកបានទេព្រោះការដឹកនាំរបស់គាត់គឺមិនមែនលទ្ធិប្រជាធិបតេយ្យទេគឺគង់តែប្រើអំណាចផ្ដាច់ការដល់ហ្នឹងហើយដែលខ្ញុំពលរដ្ឋតែងតែរិះគន់ដើម្បីប្រថាប់បណ្ដាគាត់ដោយសារតែគាត់បានចុះកិច្ចព្រមព្រៀងនៅកុងប៉ារីនាថ្ងៃទី23ឆ្នាំ1991ដើម្បីទទួលនៅរបបប្រជាធិបតេយ្យយកមកអនុវត្តនៅក្នុងប្រទេសតែក្រោយការដឹកនាំរបស់គាត់រយៈពេល30ឆ្នាំឬក៏បោះឆ្នោតទុកអាណត្តិទី5នេះគឺជារដ្ឋាភិបាលខុសច្បាប់មិនគ្រប់កិច្ចព្រមព្រៀងនៅកុងប៉ារីហើយក៏មិនគ្រប់រដ្ឋធម្មនុញ្ញក្នុងប្រទេសដែរចាបន្ទាប់ពីនេះខ្ញុំចង់បញ្ជាក់ជូនដល់បងប្អូនអ្នកស្ដាប់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសឲ្យលោកបានជ្រាបគឺថានៅក្នុងប្រទេសនេះគឺលោកកំពុងតែធ្វើផ្ទុយពីផ្លូវច្បាប់មិនអាចទទួលយកបានដោយសារតែគាត់បានប្រើអំណាចផ្ដាច់ការអ្វីគាត់កម្រិតអ្វីនៅលើគាត់ទាំងអស់គឺមិនអាចឲ្យអនុញ្ញាតឲ្យតំណាងរាស្ត្រណាមួយដែលជាអ្នកនៅក្នុងប្រទេសហ្នឹងយល់ស្របទេតែអ្វីដែលគាត់សម្រេចអ្វីមួយហើយគឺក្រុមរបស់គាត់គណៈបកកណ្ដាលអំណាចនេះគឺគាត់សម្រេចហើយជាពិសេសខ្ញុំយល់ឃើញថាការសម្បទានដីណា99ឆ្នាំឬក៏85ឆ្នាំឬក៏75ឆ្នាំទៅឲ្យក្រុមហ៊ុនចិននិងយួននេះគឺយើងខ្ញុំប្រជាពលរដ្ឋមិនអាចទទួលបានទេតែបងប្អូនទាំងអស់យើងពលរដ្ឋខ្មែរទាំងអស់ក៏មិនអាចទទួលយកបានដែរគឺជារាជរដ្ឋាភិបាលខុសច្បាប់ហើយចិត្តតែសម្បទានដីទៅឲ្យជនបរទេសអញ្ចឹងតែកម្ពុជាទៅជាអ្វីទៅណាបងប្អូនកម្ពុជាគឺជារដ្ឋមួយដែលប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងណាជាម្ចាស់អំណាចជាម្ចាស់ឆ្នោតដើម្បីជឿឬគាត់ឲ្យទៅដឹកនាំប្រទេសចុះឥឡូវហ្នឹងបើសិនជាគាត់ដឹកនាំទៅហើយបានធ្វើឲ្យប្រទេសជាតិមួយធ្លាក់ក្នុងមហន្តរាយណាប្រជាពលរដ្ឋជាម្ចាស់ឆ្នោតខ្លួនក្រីក្រទៅតំណាក់ស្រុកនៅប្រទេសគេដូច្នេះហើយខ្ញុំប្រជាពលរដ្ឋក្នុងមួយរូបក្នុងម្ចាស់ឆ្នោតក៏ខ្ញុំមិនអាចគ្រប់គ្រងហើយក៏ខ្ញុំសូមបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលអាណត្តិទី4ដែលបានបោះឆ្នោតកន្លងឥឡូវចូលដល់អាណត្តិទី5និយាយអញ្ចឹងសរុបទៅតាំងពីអាណត្តិទី1មកដល់អាណត្តិទី5នេះគឺខុសច្បាប់ទាំងស្រុងតែម្ដងខុសទាំងច្បាប់ជាតិទាំងច្បាប់អន្តរជាតិដូច្នេះហើយបងប្អូនទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែលលោកជាខ្មែរដូចគ្នាហើយមានឈាមជ័យជាខ្មែរដូចគ្នារឿងនេះយើងត្រូវតែរួមគ្នាដោះស្រាយក្នុងបញ្ហានេះខ្ញុំមានកំណត់មួយណាបងប្អូនខ្ញុំសូមជម្រាបខ្ញុំខិតខំពីខ្លាំងណាស់ខ្ញុំកំពុងតែធ្វើញ៉ាត់មួយណាផ្ញើសារជូនទៅ$23គឺខ្ញុំដាក់ពាក្យបណ្ដឹងខ្ញុំទៅ$23ទាំង18ប្រទេសតែខ្ញុំកំពុងតែខិតខំប្រមូលមេដាយវាមិនទាន់គ្រប់ចំនួនខ្ញុំចង់បានដាក់ថាទូតមួយស្មើតែ120ទេតែឥឡូវខ្ញុំបានដាក់ទូតបារាំងនិងទូតអាមេរិកហើយនៅអង្គការសហជីវជាតិអគ្គលេខាអន្តរជាតិនៅប្រទេសនានាទៀតទាំង18ខ្ញុំដាក់ទាំងអស់ឥឡូវខ្ញុំធ្វើបាន15ទៀតទេខ្ញុំកំពុងតែខំដើរប្រមូលមេដាយគឺខ្ញុំក្នុងនាមជាខ្មែរក្នុងនាមជាខ្មែរពលរដ្ឋខ្មែរនៅម្ចាស់ប្រទេសនេះទាំងមូលគឺរួមគិតរួមធ្វើរួមសម្រាប់ទាំងបងប្អូនគ្រប់ស្ថាប័នទាំងអស់ជនជាតិខ្មែរទាំងអស់ដែលនៅក្នុងប្រទេសឬក្រៅប្រទេសណាគឺខ្ញុំសូមដាក់ពាក្យទៅហើយគឺខ្ញុំមិនអាចនៅចំណាំគ្នាបានទៀតទេគឺក្នុងនាមជាខ្មែរខ្ញុំត្រូវតែប្តឹងអង្គការសហជីវជាតិឲ្យដឹង
ពីទង្វើរបស់រដ្ឋាភិបាលដែលបានដឹកនាំក្នុងប្រទេសគឺមិនបានគ្រប់កិច្ចព្រមព្រៀងនៅក្រុងប៉ារីសដូច្នេះបើសិនជា18ប្រទេសនៅតែគាំទ្រនៅតែទទួលស្គាល់រដ្ឋាភិបាលបានន័យថាប្រទេសកម្ពុជានេះនឹងធ្លាក់ក្នុងមហន្តរាយប្រទេសកម្ពុជានឹងធ្លាក់ទៅក្នុងកណ្ដាប់ដៃជនបរទេសដោយស្របច្បាប់ក្នុងការបោះឆ្នោតសង្គមកិច្ចមិនមានគោរពប្រជាធិបតេយ្យបោះឆ្នោតអត់មានសេរីយុត្តិធម៌ទាំងហ្នឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ឈឺចាប់ពេកទេបាននាំគ្នាឡើងទៅធ្វើបាតកម្មដោយសារតែទាមទារសិទ្ធិនិងអំណាចរបស់ខ្លួនដែលបានផ្ដល់ទៅឲ្យគណៈបកកាន់អំណាចហើយគណៈបកកាន់អំណាចកំពុងតែចាញ់នៅក្នុងអាណត្តិទី5នេះហើយបន្ទាប់មកប្រទៀតមកគឺថាចាំតែធ្ងន់ធ្ងរទៅហើយណាបងប្អូននេះខ្ញុំសូមជម្រាបដល់បងប្អូនអ្នកស្ដាប់ទាំងអស់គ្នាទាំងក្នុងប្រទេសទាំងក្រៅប្រទេសគឺយើងមិនអាចទទួលយកបានទេយើងត្រូវតែងើបឡើងដាក់ពាក្យបណ្ដឹងនេះទៅអង្គការសហជីវជាតិជាពិសេសខ្ញុំមានគោលបំណងមួយទៅអគ្គលេខាអន្តរជាតិសូមឲ្យដកទៅអីនឹងដកទង់ជ័យចេញពីឆាកអន្តរជាតិបើសិនជាលោកនៅតែដាក់ទង់ជ័យនៅកៅអីនៅអន្តរជាតិមិនដកទង់ជ័យទៀតប្រទេសខ្មែរនឹងធ្លាក់ក្នុងមហន្តរាយដោយសារតែ18ប្រទេសនៅតែដកអញ្ចឹងខ្ញុំរកឃើញកលុយនៃបញ្ហានេះខ្ញុំត្រូវតែខិតខំធ្វើបញ្ហានេះដើម្បីនឹងដាក់ទៅគ្រប់ទូទាំងអស់ប៉ុន្តែឥឡូវនេះខ្ញុំបានចូលរួមជាមួយនឹងអង្គការសង្គមស៊ីវិលបានន័យថាគឺ CNRO ដែលជាបង្អែកខ្នងរបស់ខ្ញុំមួយព្រោះខ្ញុំគ្មានអ្វីជាទីពឹងព្រោះអីខ្ញុំចង់ធ្វើពាក្យបណ្ដឹងនេះក្នុងខ្មែរឯករាជ្យតែម្ដងអត់មាននៅក្នុងគណៈបកនយោបាយណាទេក្នុងនាមខ្មែរម្ចាស់ប្រទេសចាម្ចាស់ប្រទេសម្ចាស់ស្រុកតែខ្ញុំអាចធ្វើបានដែរអត់អញ្ចឹងខ្ញុំកំពុងតែខំប្រឹងប្រែងគឺថាសូមបដិសេធឲ្យមិនគ្រប់គ្រងរដ្ឋាភិបាលអាណត្តិទី5នេះបន្តទៀតទេបើសិនជានៅតែគ្រប់គ្រងបងប្អូនខ្មែរនៅតែគ្រប់គ្រងបន្តទៅទៀតគឺថាគ្រោះថ្នាក់ឲ្យបងប្អូនគ្រោះថ្នាក់ឲ្យណាខ្ញុំបានតាមផ្សាយព័ត៌មានទៅគាត់បានទៅប្រទេសវៀតណាមណាគាត់បានប្រជុំនេះជាមួយរដ្ឋាភិបាលវៀតណាមឥឡូវកំពុងតែដាក់អញ្ញាប័ណ្ណមកប្រទេសខ្មែរទៀតដើម្បីដាក់ប្រយោគទុនមកប្រទេសខ្មែរទៀតដើម្បីទាញយកផលប្រយោជន៍នៅប្រទេសកម្ពុជាដូច្នេះប្រទេសកម្ពុជាមួយទៅជាចំណីរបស់ជនបរទេសជនជាតិវៀតណាមដែលមានមហិច្ឆតាលោភលន់ប្រទេសកម្ពុជាគឺយកប្រទេសកម្ពុជាទៅស្របច្បាប់ហើយទៅតែដណ្ដើមទីផ្សារសេដ្ឋកិច្ចខ្មែរតទាំងអស់ទាំងនឹងហើយដែលគេលេបប្រទេសខ្មែរទៅស្របច្បាប់ដល់បងប្អូនដូច្នេះបងប្អូនទាំងអស់ណាជួយវិភាគគ្នាជួយពិចារណាគ្នាហើយក៏ជួយសហការជាមួយនាងខ្ញុំផងខ្ញុំខិតខំណាស់ដោយសារតែនាងខ្ញុំវាជាប្រជាពលរដ្ឋក្រីក្រខំទាំងសតិបញ្ញាខំទាំងថវិកាទៅខ្លួនឯងព្យាយាមខិតខំទៅបែបយ៉ាងទាំងអស់ប៉ុន្តែខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំតស៊ូបន្តទៀតនៅទឹកចុងក្រោយនេះបើសិនណាជាខ្ញុំជួយហើយមិនបានជោគជ័យទេគឺថាវាសនាជាតិរបស់យើងទៅចប់តែម្ដងខ្ញុំសូមអរគុណអ្នកបងជីដែលបានបញ្ចេញទស្សនៈផ្ទាល់ខ្លួនចំពោះការមើលឃើញរបស់ការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេលជាង30ឆ្នាំជាពិសេសឆ្នាំចុងក្រោយនេះជាឆ្នាំ2013ប៉ុន្តែជាចុងក្រោយនេះខ្ញុំចង់ឲ្យអ្នកបងជីមានការផ្ដាំផ្ញើសារទៅកាន់អ្នកនយោបាយក៏ដូចជាបងប្អូនពលរដ្ឋមានសារជូនពរអ្វីទេនៅក្នុងបំណាច់ឆ្នាំ2013ឈានចូលឆ្នាំ2014នេះបាទខ្ញុំក៏សូមផ្ញើសារជូនទៅដល់បងប្អូនខ្មែររួមជាតិរួមឈាមរួមសាសនាតែមួយទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមផ្ញើសារទៅកាន់បងប្អូនទាំងអស់ព្រមទាំងគណៈបកនយោបាយណាគណៈបកនយោបាយគឺថាខ្ញុំជាពិសេសខ្ញុំសង្កត់ធ្ងន់ទៅគណៈបកប្រឆាំងតែម្ដងណាក្នុងនាមខ្ញុំជាខ្មែរខ្ញុំបោះឆ្នោតជូនគាត់ព្រោះខ្ញុំត្រូវការចង់ផ្លាស់ប្ដូរអ្នកដឹកនាំមិនអាចឲ្យគាត់នៅបន្តទៀតទេណាសូមឲ្យគាត់រៀបរាប់ទៅមធ្យោបាយណាមួយគឺថាមិនអាចចរចាហើយនឹងមិនអាចយ៉ាងម៉េចក៏ដោយគឺថាមិនអាចចរចានឹងមិនអាចសម្របសម្រួលជាមួយនឹងរដ្ឋាភិបាលអាណត្តិទី5នេះចោលទៀតបានទេចាចូលឆ្នាំ2014យើងនេះគឺដាច់ខាតត្រូវតែផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីនឹងឲ្យតតែបានបើមិនជាគណៈបកប្រឆាំងនៅតែកំដរគណៈបកកណ្ដាលអំណាចនៅតែផ្សះផ្សារួបរวมទៀតគឺថាជាតិយើងត្រូវចាប់តែម្ដងគឺថាដាច់ខាតត្រូវតែសើរកិច្ចព្រមព្រៀងជាថ្មីមានការបោះឆ្នោតដែលមាន18ប្រទេសធ្វើជាអាញាក្រអាហ្នឹងទើបបានអាចយើងដោះស្រាយបញ្ហាសង្គមជាតិបានបើនៅតែចរចានៅតែសឹកអត់សម្រួលគ្នាដោយសារតែគណៈបកកាន់អំណាចគឺគាត់ចង់ប្រើបាតដៃទី3នោះគឺថាមិនអាចទេបើមិនជាគាត់ហ៊ានប្រើកណ្ដាប់ដៃឬក៏បាតដៃទី3ទៀតគឺមាន ICC ណានៅប្រចាំតែម្ដងដូច្នេះយើងជាខ្មែរទាំងអស់ទាំងគណៈបកប្រឆាំងឬក៏សង្គមស៊ីវិលនានាណាត្រូវតែចូលរួមដោះស្រាយបញ្ហានេះឲ្យតតែបានអត់អាចចរចាបានទេចាអត់អាចចរចាបានជាដាច់ខាតត្រូវតែស្អើរើបោះឆ្នោតជាថ្មីហើយមាន10ប្រទេសធ្វើជាអាញាក្រអាហ្នឹងរកឃើញការពិតហើយចាខ្ញុំសូមផ្ដាំផ្ញើប៉ុណ្ណឹងគឺសូមដាច់ខាតតាមមិនអាចចរចាបើសិនជាលោកហ៊ានទៅចរចាទៅអង្គុយសភាជាមួយគណៈបកកាន់អំណាចប្រទេសជាតិខ្ញុំទៅធ្លាក់ក្នុងកណ្ដាប់ដៃអ្នកកាន់អំណាចទៅធ្លាក់កណ្ដាប់ដៃទៅក្នុងជនបរទេសយួនដោយស្របច្បាប់យើងខ្ញុំក៏មិនអាចសង្ងំនៅគ្នាបានដែរចា
ចាសូមអរគុណដល់លោកអូនណាសូមអរគុណតែប៉ុណ្្នឹងឯងសូមជូនពរបងប្អូនទាំងអស់ឆ្នាំថ្មីនេះសូមឲ្យជោគជ័យគ្រប់ភារកិច្ចក្នុងខ្មែរឆ្នៃអាទៀតដែលមានមនសិការជាតិរំដោះប្រទេសជាតិទាន់ពេលនេះមិនអាចបន្លាយទៅពេលមុខទៀតបានទេអូនចាសូមអរគុណអ្នកបងយីដែលបានបញ្ចេញទស្សនៈនិងសារជូនពរដល់អស់លោកអ្នកស្ដាប់យ៉ាងហូរហែមកដូច្នេះខ្ញុំសូមអរគុណសូមជម្រាបលាអ្នកបងយីបាទជម្រាបលាមកពីខេត្តតាកែវបាទជម្រាបលាចាបាទលោកនាងស្ដាប់ជាទីមេត្រីលោកនាងទើបតែបានតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅអ្នកបងយីពីខេត្តតាកែវដូច្នេះសូមហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅកាន់ពលរដ្ឋនៅខេត្តកំពង់ចាមវិញម្ដងគឺលោកស៊ូយិនថាតើលោកស៊ូយិនមើលឃើញអំពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេលជាង30ឆ្នាំក៏ដូចជាឆ្នាំចុងក្រោយនៃឆ្នាំ2013ឈានចូលឆ្នាំ2014ថាតើលោកបានដឹកនាំប្រកបដោយផ្លែផ្កាយ៉ាងដូចម្តេចនៅខេត្តកំពង់ចាមពីព្រោះថាខេត្តកំពង់ចាមគឺជាខេត្តមួយមានបញ្ហាផ្នែកសេដ្ឋកិច្ចទាក់ទងរឿងដំឡូងមីក៏ដូចជារឿងចំការកស៊ូរបស់យួនចូលមកលើដីខ្មែរហើយក៏ដូចជារឿងព្រំដែននោះផងដែរដូច្នេះលោកស៊ូយិនបានផ្ដល់ឱកាសឲ្យវិទ្យុខ្មែរប៉ុស្តិ៍ជម្រាបសួរលោកស៊ូយិនបាទជម្រាបសួរលោកអ៊ិតសុខាតំណាងឲ្យសហការីវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំស៊ូយិនពីកំពង់ចាមមានការត្រេកអរហើយក៏សូមគោរពដល់ប្រធេរាប្រធេរៈគ្រប់ព្រះអង្គជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍សូមជម្រាបសួរបាទសូមអរគុណលោកស៊ូយិនខ្ញុំសូមការញ៉ាត់ជម្រាបសួរឲ្យលោកបញ្ចេញទស្សនៈផ្ទាល់ខ្លួនដែលលោកមើលឃើញថាតើការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាតើរយៈពេល30ឆ្នាំហើយជាង30ឆ្នាំជាពិសេសនៅឆ្នាំចុងក្រោយនេះឆ្នាំ2013ឈានចូលឆ្នាំ2014ស្អែកនេះហើយថាតើលោកមើលឃើញការដឹកនាំយ៉ាងដូចម្តេចហើយលោកមានអ្វីជាការផ្ដាំផ្ញើបាទចំពោះមេដឹកនាំជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលដឹកនាំប្រទេសរយៈពេលជាង30ឆ្នាំនេះយើងឃើញអំពីបញ្ហាព្រំដែនមានការបាត់បង់ជាពិសេសភូមិអំផលនៅក្នុងទឹកដីឃុំច័ន្ទមូលហើយភូមិមួយចំនួនទៀតដូចជាភូមិដូង7ដើមភូមិច្រកក្រាញភូមិគ្រួចភូមិខួចព្រែកស្លាភូមិថ្មីត្រូវបានយួនយកទាំងអស់ហើយភូមិអស់ទាំងនេះនៅសម័យសម្ដេចសៀនុព្រះអង្គគ្រប់គ្រងគឺខ្មែរជាអ្នកដឹកនាំជាអ្នកកាន់កាប់ប៉ុន្តែក្រោយការដឹកនាំរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាទឹកដីទាំងនេះត្រូវបានទៅប្រទេសយួនហើយមិនត្រឹមតែប៉ុណ្ណោះការដឹកនាំប្រទេសរបស់គាត់ត្រូវបាត់បង់ដែនកោះត្រល់នៅដែនសមុទ្រហើយមានជនអន្តោប្រវេសន៍យួនចូលមករស់នៅខុសច្បាប់គ្មានការអើពើពីអ្នកកាន់អំណាចជាពិសេសមាននាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រមុខនឹងបានខុបខិតជាមួយនឹងប្រទេសយួនមិនអើពើពីរឿងជនអន្តោប្រវេសន៍ហើយការដឹកនាំរបស់គាត់បំផ្លាញនៅធនធានរ៉ែព្រៃឈើជួបនៅភាពក្រីក្រដោយសារតែផលិតផលប្រជាពលរដ្ឋដាំបានដូចជាដំឡូងមីកៅស៊ូធ្លាក់ថ្លៃមិនមានទីផ្សារត្រឹមត្រូវធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះដោយសារតែមេដឹកនាំដែលអសមត្ថភាពហើយខ្ញុំក៏សំណូមពរដល់នាយករដ្ឋមន្ត្រីដែលដឹកនាំប្រទេសយ៉ាងយូរសូមឲ្យលោកចុះចេញពីតំណែងឆាប់ទៅទុកឲ្យមេដឹកនាំថ្មីដើម្បីកែលម្អនៅកំហុសឆ្គងរបស់លោកដែលបានដឹកនាំកន្លងមកពីព្រោះអីជាតិហិនហោចអស់ហើយលោកបែរជាសួរគេទៅថាតើខ្ញុំខុសអីឲ្យខ្ញុំចុះចេញពីតំណែងកំហុសរបស់លោកគឺគោដូចភ្នំមិនអាចណាមួយមើលមិនឃើញទេសូម្បីតែយើងបិទភ្នែកនិយាយក៏ថាត្រូវដែររឿងអស់ទាំងនេះសូមឲ្យលោកនាយករដ្ឋមន្ត្រីទុកឱកាសឲ្យអ្នកចំនួនក្រោយដើម្បីឡើងទៅកែលម្អកំហុសរបស់លោកសារជាថ្មីសូមឲ្យលោកចុះចេញតាមសម្រួលកុំឲ្យគេបណ្ដេញចេញពីព្រោះប្រវត្តិសាស្ត្រសម្រាប់ចារនៅមេដឹកនាំណាដែលជាអច្ឆរិយបុគ្គលដែលគេគោរពសរសើរប៉ុន្តែចំពោះលោកដឹកនាំជាតិហិនហោចអស់ទាំងធនធានរ៉ែព្រៃឈើអស់ទាំងដីជនអន្តោប្រវេសន៍ចូលខុសច្បាប់លោកបែរជារកកំហុសមិនឃើញអំពើពុករលួយខ្លាំងជាងគេនៅក្នុងតំបន់អាស៊ីជាពិសេសនៅទ្វីបអាស៊ីយើងគឺអំពើពុករលួយលេខ1ដែរយើងគួរឲ្យអត់សំណើចដែលលោកថាតើខ្ញុំខុសអីបាទសូមឲ្យលោកចុះតាមសម្រួលបាទអរគុណលោកស៊ូយិនដូច្នេះជាចុងក្រោយនេះខ្ញុំសូមឲ្យលោកផ្ញើសារទៅកាន់ពលរដ្ឋដូចជាការជូនពរទៅដល់អ្នកនយោបាយនិងប្រជាពលរដ្ឋខ្មែរជាពិសេសបងប្អូនពលរដ្ឋខ្មែរដែលកំពុងតែសស្រាក់សស្រាំខិតខំប្រឹងប្រែងមកពីតាមបណ្ដាខេត្តនានាមកចូលរួមធ្វើមហាបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីចង់ឲ្យមានការផ្លាស់ប្ដូរមេដឹកនាំឬក៏ចង់ឲ្យមានការបោះឆ្នោតសាជាថ្មីឡើងវិញនោះខ្ញុំសូម
ជូនពរទៅអ្នកនយោបាយដែលតែងតែបិទបាំងនៅអ្វីដែលជាកំហុសរបស់ខ្លួនជាពិសេសនាយករដ្ឋមន្ត្រីហ៊ុនសែនបើចាញ់ឆ្នោតហើយសូមឲ្យចុះចេញទៅតាមសម្រួលទៅលោកកុំយកឥទ្ធិពលយកទូនីតិអំណាចរបស់ខ្លួនទៅគៀបសង្កត់ស្ថាប័នជាតិដែលជាស្ថាប័នមួយគេប្រកាសថាខ្លួនឯករាជ្យប៉ុន្តែសូម្បីតែក្រមឧស្សាហធម្មនុញ្ញក៏បកស្រាយច្បាប់មិនត្រូវដូច្នេះអ្វីទាំងអស់គឺប្រវត្តិសាស្ត្រនៅរងចាំលោកជានិច្ចសូមឲ្យលោកទុកឱកាសឲ្យអ្នកជំនាន់ក្រោយដើម្បីកែលម្អសម្រាប់អនាគតប្រទេសជាតិពីព្រោះអីប្រទេសនេះមិនមែនជាប្រទេសរបស់លោកម្នាក់ឯងទេគឺពលរដ្ឋខ្មែរទាំងមូលដូច្នេះសូមឲ្យលោកលាចុះពីតំណែងទៅហើយសូមឲ្យប្រជាពលរដ្ឋខ្មែរដែលចូលរួមមហាបាតកម្មនៅក្នុងទីលានប្រជាធិបតេយ្យសូមមេត្តាជួយរាយអង្គាសជាថវិកាព្រមទាំងកម្លាំងដើម្បីផ្លាស់ប្ដូរមេដឹកនាំយើងឲ្យបានទាន់ពេលវេលាពីព្រោះអីជាតិយើងកំពុងតែលិចលង់ទៅមិនអាចនឹងកែខៃបាននៅពេលអនាគតដ៏ខ្លីនេះទេមានតែការលាលែងពីតំណែងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនមួយគត់ដែលយើងអាចស្ដារប្រទេសជាតិឲ្យបានទាន់ពេលវេលាបាទខ្ញុំសូមអរគុណលោកស៊ូយៀនដែលបានលើកឡើងអំពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេលជាង30ឆ្នាំក៏ដូចជារយៈពេលចុងក្រោយឆ្នាំ2013ឈានចូលឆ្នាំ2014នេះហើយមិនត្រឹមប៉ុណ្ណេះលោកបានជូនពរដល់អ្នកនយោបាយក៏ដូចជាជំរាបទៅអស់លោកអ្នកស្ដាប់ថានាំគ្នាសូមឲ្យជួយនៅតាមលទ្ធភាពដែលអាចធ្វើទៅបានចំពោះបាតកោដែលមកធ្វើបាតកម្មទាមទារឲ្យមានការផ្លាស់ប្ដូរទាមទារមានការបោះឆ្នោតឡើងវិញនៅទីលានប្រជាធិបតេយ្យជាមួយនឹងគណៈបក្សសង្គ្រោះជាតិខ្ញុំសូមជម្រាបលាលោកស៊ូយៀនហើយមុននឹងជម្រាបលាសូមជូនពរឆ្នាំថ្មីឲ្យជួបប្រទះតែសេចក្តីសុខនិងសុខភាពល្អជាពិសេសការរកទទួលទានឲ្យជួបតែនឹងផលចំណេញនៅក្នុងឆ្នាំថ្មីនេះបាទជម្រាបលាអរគុណច្រើនបាទលោកនាងទើបតែបានតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅលោកស៊ូយៀនជាពលរដ្ឋនៅខេត្តកំពង់ចាមជំវិញនឹងទស្សនៈរបស់លោកទាក់ទងទៅនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលទៅវាគ្មិនមួយរូបទៀតដែលជាពលរដ្ឋនៅខេត្តកំពង់ធំវិញម្ដងថាតើលោកមើលឃើញថាការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងយ៉ាងម៉េចដែរនៅខេត្តកំពង់ធំនោះព្រោះខេត្តកំពង់ធំគឺជាខេត្តមួយសម្បូរដោយព្រៃឈើព្រៃឡង់ឥឡូវព្រៃឡង់ត្រូវបានគេរាយការណ៍មកថាបានអស់ជាបណ្ដាមកហើយដូច្នេះខ្ញុំសូមជម្រាបសួរលោកសុនធនបាទជម្រាបសួរបាទជម្រាបសួរលោកអិតសុខាបុគ្គលិកវិទ្យុខ្មែរប៉ុស្តិ៍ដែលបានសម្ភាសខ្ញុំថ្ងៃនេះថ្ងៃទី29ខែធ្នូឆ្នាំ2013ជាឆ្នាំថ្មីនៅពេលខាងមុខសល់តែមួយសប្តាហ៍ខាងមុខនឹងចូលឆ្នាំ2014ឆ្នាំថ្មីជាឱកាសនេះខ្ញុំសូមជម្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលជាប្រជាពលរដ្ឋខ្មែរដែលបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងទាំងក្រៅប្រទេសសូមគោរពដល់បងប្អូនមហាបាតកោដ៏អង្អាចក្លាហាននៅទីលានប្រជាធិបតេយ្យអស់រយៈពេល2សប្តាហ៍កន្លងមកនេះជាទីគោរពស្នេហាបាទអរគុណលោកសុនធនខ្ញុំជំរាបសួរលោកតាក់ទងទៅនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយលោកបានជ្រាបហើយបងប្អូនពលរដ្ឋខ្មែរតែងតែមានការស្ដីបន្ទោសទៅលើមេដឹកនាំបច្ចុប្បន្នចំពោះការដឹកនាំមិនល្អដូចជាការសម្បទានដី99ឆ្នាំការកាប់បំផ្លាញព្រៃឈើឬក៏ការរំលោភសិទ្ធិមនុស្សអីផ្សេងជាដើមហើយមិនត្រឹមប៉ុណ្ណោះក្រុមបាតកោដែលមកធ្វើបាតកម្មទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងប៉ុន្តែចង់សួរលោកថាលោកជាអ្នកតាមដានស្ថានភាពនយោបាយមួយរូបដែរតាមជាការកត់សម្គាល់អញ្ចឹងហេតុផលអីដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមិនប្រែប្រួលនៅក្នុងការដឹកនាំរបស់លោកដែលរយៈពេលជាង30ឆ្នាំហើយបន្សល់ទុកកាន់តែធ្ងន់ធ្ងរឡើងនៅការបំផ្លិចបំផ្លាញជាតិខ្លួនឯងនោះថាតើលោកមានអ្វីជាការផ្ញើសារទៅកាន់អ្នកនយោបាយហើយមានអ្វីជាការផ្ញើសារទៅអ្នកគ្រប់គ្រងប្រទេសសប្តាហ៍ថ្ងៃនេះបាទសូមអរគុណសំណួរដ៏ល្អរបស់លោកអិតសុខាអ្នកសម្របសម្រួលវិទ្យុខ្មែរប៉ុស្តិ៍តាក់ទងជុំវិញបញ្ហាការដឹកនាំប្រទេសអស់រយៈពេល34ឆ្នាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំជាពលរដ្ឋខ្មែរមួយរូបដែលបានតាមដានជំពេញសភាពការនយោបាយការវិវត្តរបស់ប្រទេសជាតិក្រោយពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំរដ្ឋាភិបាលកន្លងមកខ្ញុំសង្កេតឃើញថាផ្នែកព្រៃឈើគឺថាព្រៃឈើនៅប្រទេសកម្ពុជាមិនគឺថាព្រៃឡង់គឺជាតំបន់ព្រៃស្ដុកដែលជាជំរកសត្វព្រៃគឺជាប្រភពនៃធនធានធម្មជាតិដែលជាសម្បត្តិរបស់ពលរដ្ឋខ្មែររបស់ប្រជាជាតិខ្មែរដែលជាសម្បត្តិមហាសាលដែលពិភពលោកគេចាត់ទុកថាជាតំបន់ព្រៃស្ដុកពិសេសដែលជាមរតករបស់ខ្មែរគឺឥឡូវនេះគឺព្រៃឡង់បានคล้ายទៅជាវាលឡង់คล้ายទៅជាតំបន់
ដែលរដ្ឋាភិបាលបានពុះជ្រៀកឲ្យក្រុមហ៊ុនបរទេសក្រុមហ៊ុនជាពិសេសក្រុមហ៊ុន UNCRCK និងក្រុមហ៊ុនជាច្រើនទៀតដែលទទួលបានសម្បត្តិសេដ្ឋកិច្ចនៅក្នុងតំបន់ព្រៃឡង់នេះយើងជាការសោកស្ដាយដែលសម្បត្តិធនធានធម្មជាតិដ៏មហាសាលយើងនៅលើដីព្រៃឈើវាអស់ដែលធ្វើឲ្យប៉ះពាល់ដល់ការរកទទួលទានរបស់បងប្អូនអនុផលព្រៃឈើក៏ដូចជាសត្វព្រៃទាំងឡាយដែលជាមរតករបស់ជាតិខ្មែរគឺវិនិច្ឆ័យអន្តរាយទៅហើយនេះគឺនិយាយអំពីបញ្ហាព្រៃឈើគឺថាជាទូទៅគឺថាមិនមែនជាព្រៃឡង់កំពង់ធំទេគឺទូទាំងប្រទេសគឺតំបន់ព្រៃឈើយើងគឺវិនិច្ឆ័យអន្តរាយបន្តិចម្ដងក្រោយការដឹកនាំរបស់រដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះចំពោះដែលការគាត់បំផ្លាញព្រៃឈើនេះគឺថាទី1គឺការលក់ដីគឺសម្បត្តិដីក្រុមហ៊ុនឲ្យបរទេស99ឆ្នាំនេះគឺការកាប់បំផ្លាញព្រៃឈើនេះគឺដើម្បីបានប្រាក់ថវិកាគាត់ចូលនៅក្នុងថវិការបស់បុគ្គលអ្នកមានអំណាចមួយក្តាប់តូចគឺថាជាផលប្រយោជន៍ផ្ទាល់ខ្លួនគឺថាគាត់មិនបានគិតអ្វីទេគិតតែប្រយោជន៍ផ្ទាល់ខ្លួនទេទោះជាតិវិនិច្ឆ័យអន្តរាយអ្វីក៏វិនិច្ឆ័យទៅឲ្យធ្វើម៉េចឲ្យតែក្រុមគ្រួសារបពពួកគាត់បានខ្លាយទៅជាមហាសេដ្ឋីនេះគឺថាគាត់គិតតែពីរឿងផលប្រយោជន៍ផ្ទាល់ខ្លួនគាត់អត់បានគិតពីផលប្រយោជន៍ជាតិទេទោះជាបរិវត្តរងទុកវេទនាយំស្រែកសោកបោកប្រានយ៉ាងណាក៏ដោយគឺគាត់មិនបានឈឺឆ្អាលទេគាត់គិតតែអ្វីដែលជាបញ្ហាក្រុមគ្រួសារគាត់ពូជអម្បូរគាត់អ្នកមានពួកមន្ត្រីធំៗរបស់គាត់មួយចំនួនក្នុងរដ្ឋាភិបាលតែប៉ុណ្្នឹងបាទចំពោះមេដឹកនាំខាងក្រៅគឺថាអ្វីយើងឃើញថាសម្បត្តិធនធានធម្មជាតិយើងវិនិច្ឆ័យអន្តរាយហើយដូច្នេះក្នុងឆ្នាំថ្មីនេះខ្ញុំសូមឲ្យអ្នកនយោបាយគណៈបកជាពិសេសមេដឹកនាំគណៈបកប្រជាជាតិត្រូវតែគិតអំពីការរៀបចំស្រុកទេសយើងរៀបចំថែរក្សាសម្បត្តិធនធានធម្មជាតិយើងឡើងវិញដើម្បីនាំមកនៅអនាគតថ្មីសម្រាប់ប្រជាជាតិខ្មែរសម្រាប់ពលរដ្ឋខ្មែរទូទៅគឺសូមឲ្យអ្នកនយោបាយទាំងអស់từឆ្នាំថ្មីដល់សល់តែមួយសប្តាហ៍ទៀតយើងនឹងឈានដល់ឆ្នាំថ្មីសូមឲ្យលះបង់គំនិតអាក្រក់របស់ខ្លួនហើយគិតអំពីគំនិតថ្មីគឺនាំមកនៅគិតអំពីផលប្រយោជន៍ប្រជាពលរដ្ឋគឺកោតទុកអ្វីដែលជាផលប្រយោជន៍ជាប្រជាពលរដ្ឋជាធំគឺថាម្នាក់បាននិយាយថាចាត់ទុកតម្កល់ប្រយោជន៍ជាតិជាធំដូច្នេះពាក្យដែលនិយាយថាតម្កល់ផលប្រយោជន៍ជាតិធំនេះគឺថាលះបង់គំនិតផ្ទាល់ខ្លួនហើយមកគិតប្រយោជន៍ជាតិទាំងអស់គ្នាហើយនាំគ្នាដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋបញ្ហាអវិជ្ជមានបញ្ហាទុក្ខសោករបស់ប្រជាពលរដ្ឋយើងអាចដោះស្រាយបញ្ហានេះបានប្រសិនបើអ្នកនយោបាយយើងពិតជាមានសុចន្ទៈឲ្យស្មោះត្រង់ចំពោះជាតិចំពោះប្រជាពលរដ្ឋពិតប្រាកដខ្ញុំជឿថាអាចនឹងធ្វើបានបាទសូមអរគុណលោកសុនធុនពីខេត្តកំពង់ធំដែលបានបញ្ចេញទស្សនៈផ្ទាល់ខ្លួនក្នុងការមើលឃើញអំពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរាបលាបាទមុនជំរាបលាសូមថ្លែងអំណរគុណនិងសូមជូនពរឆ្នាំថ្មីឲ្យជួបតែសេចក្តីសុខនិងសុខភាពល្អហើយជាពិសេសបងប្អូនពលរដ្ឋដែលកំពុងតែបន្តធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិសូមជូនពរឲ្យឆាប់ទទួលបានជោគជ័យដោយក្តីប្រាថ្នាជំរាបលាបាទលោកសុនធុនបាទលោកនាងស្ដាប់ជាទីមេត្រីលោកនាងទើបតែបានតាមដានស្ដាប់ទស្សនៈមតិពលរដ្ឋខ្មែរជុំវិញនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេលជាង30ឆ្នាំជាពិសេសការដឹកនាំនៅចុងក្រោយនៃឆ្នាំ2013ឈានចូលឆ្នាំ2014ពីបងប្អូនពលរដ្ឋមកពីតាមបណ្ដាខេត្តចំនួន3គឺខេត្តកំពង់ចាមខេត្តតាកែវនិងខេត្តកំពង់ធំហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅលោកបណ្ឌិតធៀងរិទ្ធីជាប្រធានស្រាវជ្រាវកម្ពុជានិងជាប្រធានគណៈកម្មការពង្រឹងវិស័យច្បាប់ដើម្បីការពារសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថា CNRO ថាតើលោកមើលឃើញអំពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងណាដែរដូច្នេះសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលដូចតទៅជំរាបសួរលោកបណ្ឌិតបាទអូនបាទលោកបណ្ឌិតខ្ញុំសូមការអនុញ្ញាតជំរាបសួរលោកបណ្ឌិតតាក់ទងទៅនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរយៈពេល30ឆ្នាំក៏ដូចជាឆ្នាំចុងក្រោយនេះឆ្នាំ2013ឈានចូលឆ្នាំ2014តើលោកបណ្ឌិតមើលឃើញអំពីការដឹកនាំក្នុងការគោរពសិទ្ធិមនុស្សនឹងដល់ណាហើយលោកបណ្ឌិតមានអ្វីជាសារនយោបាយទៅដល់អ្នកនយោបាយឬក៏សារទៅដល់ប្រជាពលរដ្ឋនៅក្នុងបំណាច់ឆ្នាំ2013នេះបាទលោកបណ្ឌិតសូមអញ្ជើញតាមការពិតទៅក្នុងនាមខ្ញុំជាប្រធានអង្គការសហជីវជាតិកម្ពុជាហៅកាត់ CNRO និងជាប្រធានគណៈកម្មាធិការពង្រឹងវិស័យច្បាប់ដើម្បីការពារសិទ្ធិមនុស្សនៅកម្ពុជាគឺថាខ្ញុំសង្កេតឃើញពីតាំងពីខ្ញុំកាន់ការឆ្នាំ2001រហូតមកដល់បច្ចុប្បន្នក៏វាមើលអតីតកាលនៅឆ្នាំ93រហូតមកបូកបញ្ចូលគ្នាយើងឃើញថាស្ថានភាពការគោរពសិទ្ធិមនុស្សយើងឃើញថាអត់មានទេវាមានតែមានតិចតួចបំផុតតិចតួចត្រង់ចំណុចដែលថាអ្វីដែលគេមិនធ្វើតែបើគេធ្វើវានៅតែគេរំលោភសិទ្ធិមនុស្សដែររំលោភយ៉ាងណា
ទី1ដូចជាសិទ្ធិបដកម្មឯជាដើមដល់ម៉ោងគេបង្ក្រាបគេវាយគេដំគេបាញ់មាននៅតែដែរទី1ហើយទី2គឺថាដូចជាសិទ្ធិទំនៅឋាននៅមានចែងនៅរដ្ឋធម្មនុញ្ញមាត្រា44ច្បាប់ភូមិបាលមាត្រា5ច្បាប់ស្តីពីអសាមិកស្តីពីការដកហូតទ្រព្យសម្បត្តិស្របច្បាប់ធ្វើមានសំណងយ៉ាងសមរម្យវាអត់មានឃើញអីគោរពផងនេះគោរពសិទ្ធិមនុស្សមាននៅតែដែរចំណុចទី3យើងមើលឃើញថាដូចជាការគោរពសិទ្ធិគ្នាទៅវិញទៅមកនឹងមានគោលការណ៍ពង្រួមជាតិឯកភាពជាតិខ្មែរនៅក្នុងមាត្រា52ថារដ្ឋាភិបាលគោរពគោលការណ៍ពង្រួមជាតិសាសនាជាតិឯកភាពជាតិខ្មែរតាមប្រពៃណីទំនៀមទម្លាប់របស់ខ្មែរដ៏ល្អអាហ្នឹងគឺថានេះជាគោលការណ៍របស់ព្រះអង្គព្រះមហាវីរក្សត្រសម្ដេចឪព្រះអង្គលោកមានក្រមនាមរបស់ព្រះអង្គថាជាព្រះបិតាឯករាជ្យបូរណភាពនិងឯកភាពជាតិខ្មែរប៉ុន្តែយើងឃើញថាអត់មានធ្វើទេអាហ្នឹងជាការរំលោភសិទ្ធិមនុស្សមួយដែរហើយក៏មិនត្រឹមប៉ុណ្្នឹងទេគោលការណ៍ច្បាប់តែយើងរំលោភច្បាប់ហើយគឺយើងរំលោភលើសិទ្ធិមនុស្សហើយដូចមានចែងក្នុងមាត្រា49គឺថាប្រជាពលរដ្ឋខ្មែរត្រូវគោរពរដ្ឋធម្មនុញ្ញនិងច្បាប់អញ្ចឹងហើយគេមន្ត្រីរដ្ឋាភិបាលសាកតូចធំទាំងអស់ហ្នឹងទាំងតំណាងរាស្ត្រទាំងអស់ហ្នឹងតែសិតតែប្រជាពលរដ្ឋខ្មែរណារឿងអ្វីដែលគេអត់គោរពដូចជាគោលការណ៍បង្កើតសភាឯកបៈហើយមកបង្កើតរដ្ឋាភិបាលឯកបៈគឺសិតតែសភាអធម្មានរូបនិងរាជរដ្ឋាភិបាលអធម្មានរូបមានន័យថាមិនស្របច្បាប់រដ្ឋាភិបាលមិនស្របច្បាប់សភាមិនស្របច្បាប់នេះជាការរំលោភសិទ្ធិមនុស្សមួយដែរក៏ជាការរំលោភច្បាប់កម្ពុជានៃរដ្ឋធម្មនុញ្ញដែរក៏ដូចជាការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែរអាហ្នឹងខ្ញុំមើលឃើញ3-4ចំណុចនេះសិតតែធំអញ្ចឹងយើងមើលឃើញថាការដែលមានការថយចុះក្នុងការគោរពសិទ្ធិមនុស្សក្នុងរយៈពេលពីឆ្នាំ93រហូតមកដល់ឥឡូវយើងឃើញ20ផ្លាយឆ្នាំមកគ្មានអីដែលមានការថយចុះទេបើមិនតែគេចង់ចាប់ចង់ចងយកលេសធ្វើនេះធ្វើនោះសម្រាប់ធ្វើបាបខ្មែរគ្នាឯងដើម្បីឲ្យចំណេញបរទេសគេធ្វើអាការងារហ្នឹងខ្ញុំចង់បញ្ជាក់ជូនថាបើកាលណាយើងធ្វើបាបខ្មែរគ្នាឯងយកអត់នឹងចំណេញណាក្រៅពីប្រទេសជិតខាងឯប្រទេសជិតខាងពីរហ្នឹងមានជួនមានសៀមប្រទេសហ្នឹងសិតតែប្រទេសធ្លាប់ឈ្លានពានចូលកម្ពុជាតែសៀមឆ្នាំ1954មកយកប្រាសាទព្រះវិហារយកបបិតិកភណ្ឌជាតំណាងរបស់ខ្មែរមានរូបពុទ្ធមាកមានរូបសេវៈផ្សេងៗទៀតណារីឯយួនវិញគឺថាយកសៀមយក19ខេត្តរីឯយួនវិញយក21ខេត្តនៅឆ្នាំ1849ដល់1874ត្រូវយួនយកបានជោគជ័យណាអាឡែងចំណុចនេះយើងឃើញថាវាសិតតែបើខ្មែរបែកបាក់គ្នាអត់រូបពង្រួមជាតិឯកភាពជាតិខ្មែរសាសនាជាតិទេអញ្ចឹងអ្នកដែលចំណេញគឺជួននឹងសៀមហ្នឹងហើយអញ្ចឹងយើងងាកមើលទៅយើងមើលប្រៀបធៀបទៅនឹងប្រទេសដទៃនៅក្បែរយើងវិញបើប្រទេសថៃវិញគេធ្វើបាតកម្មគេទម្លាក់នាយករដ្ឋមន្ត្រីគេចុះចេញពីនាយករដ្ឋមន្ត្រីគឺធ្វើកិច្ចការងារដើម្បីប្រទេសជាតិរបស់គេហើយខ្លួនវិញអត់ទេប្រទេសខ្មែរវិញអត់ទេមាត់តែថាយើងធ្វើដើម្បីជាតិមាតុភូមិដើម្បីជនរួមជាតិខ្មែរប៉ុន្តែផ្ទុយទៅវិញយើងមើលទង្វើវាផ្ទុយទៅនឹងពាក្យសម្ដីទង្វើគេថាធ្វើដើម្បីញាតិមិត្តនិយមបពុនិយមគ្រួសារនិយមគ្នាឯងប្រយោជន៍គ្នាឯងអត់មានគិតប្រយោជន៍រួមប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋអត់ទេព្រោះតែយើងងាកមើលទៅតាំងពីសំខាន់ឆ្នាំ2000ជាងមកគាត់ថាជារដ្ឋខ្មែរត្រូវបានរាជរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនដឹកជញ្ជូនយកទៅជារដ្ឋខ្មែរដែលធ្វើខ្ញុំគេលើពិភពលោកនេះហើយគោលការណ៍កាត់បន្ថយគេត្រចក្រកោណដែលកាត់បន្ថយពីវ័យក្រទៅប្រមាណហ្នឹងគេថាមានសិទ្ធិចម្លើយអត់ចក្រកោណហ្នឹងយើងឃើញអត់មានឃើញចក្រកោណ4ហ្នឹងបានធ្វើអីខ្លះឲ្យយើងប្រសិទ្ធភាពទេដូចជាការដំណើរតម្រង់1000ដុល្លារការក៏អត់មានដែរអត់មានប្រសិទ្ធភាពអ្វីទាំងអស់តុលាការនៅតែមិនឯករាជ្យដដែលតុលាការនៅតែជាប់និន្នាការគណៈបកនយោបាយដដែលរីឯដើម្បីឲ្យពង្រឹងប្រព័ន្ធយុត្តិធម៌ហ្នឹងក្នុងប្រព័ន្ធតុលាការហ្នឹងវាអត់ដដែលរីឯកាត់បន្ថយពីក្រវានៅតែក្រដដែលសន្តិសុខសង្គមក៏ភ្លើងវែងក៏ភ្លើងខ្លីខ្លន់សិតតែអាវុធវែងរត់ខ្លីខ្លន់ចាប់តាំងពីឆ្នាំ90ជាងរហូតមកដល់បច្ចុប្បន្ននៅតែខ្លន់ហើយក៏ភ្លើងដកហូតនៅតាមយុទ្ធគ្រប់គ្រងនៅកន្លែងមួយដែលណាតុលាការដកហូតទុកធ្វើជាវត្ថុតែនៅមានច្រើនណារាប់ម៉ឺនដើមតែនៅតែខ្លន់ដល់បានអាវុធមកពីណានេះជារឿងអសន្តិសុខមួយទៀតហើយដល់បញ្ហានយោបាយចម្រូងចម្រាសគ្នាបែបហ្នឹងទៀតវាទៅជាអស្ថិរភាពនយោបាយមួយទៀតចឹងប៉ះពាល់យ៉ាងខ្លាំងបំផុតអំពីបញ្ហាសេដ្ឋកិច្ចដល់ប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងក្រីក្រលហេមហាមវេទនាតទៀតហើយពិសេសជាងនេះទៅទៀតជាងាកមើលក៏តែមន្ត្រីរាជការដែលគេមានគេពុករលួយមួយចំនួនគេពុករលួយមួយវងធំនោះគេពុករលួយបានគេបញ្ជក់ថវិកាជាតិដូចជាគេអនុញ្ញាតឲ្យកាប់ព្រៃឈើគេអនុញ្ញាតឲ្យកាប់ធ្វើដីសម្បត្តិដូចជាគេដោះដូរបៃតេកភណ្ឌរបស់ខ្មែររបស់ជាតិនឹងដូចជាអគារអីផ្សេងៗ
តែគេធូរធារគេអត់ទេហើយប្រាក់វាបត់គេក៏ធំគេអត់ទេក៏ប៉ុន្តែមួយចំនួនទៀតប្រជាពលរដ្ឋតាមជនបទស្រីក្នុងទីក្រុងភ្នំពេញអីគេថាជាប់ពាក់ព័ន្ធដែលមួយធនាគារជាពាក់លុយធនាគារច្រើននៅតែថ្ងៃធនាគាររត់អូសយកណាផ្ទះសម្បែងដីធ្លីតាមខេត្តក្រុងហ្នឹងគឺវាអញ្ចឹងយើងឃើញថាប្រព័ន្ធនៃការកាត់បន្ថយភាពក្រីក្រអត់មានអ្វីប្រសិទ្ធភាពទេឃើញតែក្រទៅហើយដល់មានភាពស្ថិរភាពនយោបាយបែបនេះវាកាន់តែក្រថែមទៀតអាហ្នឹងកន្លែងចំណុចហ្នឹងអញ្ចឹងយើងមើលឃើញស្ដាយជាងគេយើងឃើញថាគេតម្រែរបស់យើងដូចជាព្រះសរីរកធាតុនៃព្រះសម្មាសម្ពុទ្ធគេអត់បានយកចិត្តទុកដាក់យកទៅដាក់អង្គរៈយាមអីទេបែរគេវិញស្កាយ1កាយ2កាយ3កាយ4ទៅឡើងទៅលើគេអង្គរៈរាប់រយរាប់ពាន់អ្នកទៅការពារកាត់ផ្ទះរបស់គេទទួលវិវត្តរបស់មន្ត្រីរាជការរបស់មន្ត្រីរាជការរបស់ប្រជាពលរដ្ឋខ្មែររបស់ប្រទេសជាតិហើយតើការពារក្រុមគ្នាគេប្រមាណអ្នករីឯព្រះសរីរកធាតុដែលប្រែមកវិញថាឆ្អឹងអ្នកមានបុណ្យអត់មានណាការពារទេធ្វើឲ្យប៉ះបង់ស្ទើរប្រហែលមិនយកចិត្តទុកដាក់ហើយនេះជាការខិតខំប្រឹងប្រែងរបស់បកូណាព្រះមហាវីរក្សត្រសម្ដេចឪនៅក្នុងឆ្នាំ1957ព្រះអង្គបានទៅជាវព្រះបរមអធិធិធហៅថាព្រះសរីរកធាតុហើយឆ្អឹងអ្នកមានបុណ្យនឹងយកមកតម្កល់ទុកនៅក្នុងប្រទេសកម្ពុជាពីដើមដាក់នៅមុខនៅទីកន្លែងសក្យមនីចិត្តអីមុខណាយស្មាយានហ្នឹងហើយដល់ក្រោយមកបានព្រះអង្គយកនាំទៅហែទៅដាក់នៅភ្នំរាជក្រមឥឡូវនេះអត់បានរក្សាទុកទេធ្វើឲ្យមានការបាត់បង់នេះជាការសោកស្ដាយមែនទែនសោកស្ដាយគេដំណើរដែលមិនបានយកចិត្តទុកដាក់ក្នុងការពារឲ្យបានល្អទេគឺថាគិតតែពីរឿងកាប់ចាក់កាប់សម្លាប់កាច់កងគ្នាគិតតែដណ្ដើមអំណាចគ្នាអត់មានដើម្បីប្រយោជន៍ជាតិអីមិនតិចសោះខ្ញុំសង្កេតមើលឃើញអញ្ចឹងដូចសរុបសេចក្តីមកវិញគឺថាការគោរពសិទ្ធិមនុស្សគោរពច្បាប់តិចណាស់តិចមែនទែនអត់មានទេបាទសូមអរគុណលោកបណ្ឌិតដែលបើដូច្នេះលោកបណ្ឌិតមានអ្វីជាសារផ្ដាំផ្ញើបំណាច់ឆ្នាំ2013ឈានចូលឆ្នាំ2014ទៅអ្នកនយោបាយក៏ដូចជាប្រជាពលរដ្ឋខ្មែរបាទខ្ញុំសូមផ្ដាំផ្ញើទៅដល់អ្នកក្រុមអ្នកនយោបាយថ្នាក់ទាំងអស់ទាំងតូចទាំងធំគ្រប់បាក់គ្រប់ក្រុមទាំងអស់ហ្នឹងគឺថាសូមធ្វើយ៉ាងម៉េចសូមយកគោលការណ៍របស់បកូណាព្រះមហាវីរក្សត្រសម្ដេចឪដែលជាព្រះរាជគំរូដ៏អស្ចារ្យប្រកបដោយព្រះរាជគតិបណ្ឌិតគឺថាសូមឲ្យបង្រួមជាតិសាសនាជាតិឯកភាពជាតិខ្មែរទើបខ្មែរបានសុខហើយចំណេញផលប្រយោជន៍ខ្មែរប្រយោជន៍រួមទាំងអស់គ្នាកុំឲ្យឆ្លោះគ្នាខ្មែរឆ្លោះគ្នាវាចំណេញបរទេសជិតខាងជាពិសេសប្រទេសយួនប្រទេសសៀមនេះគេចាំតែចំណេញពីលើយើងទេដូច្នេះសំណុំពរបើជាក្នុងយើងជាកុលបុត្រខ្មែរទាំងអស់គ្នាយើងគោរពរដ្ឋធម្មនុញ្ញជាវិស័យរដ្ឋាភិបាលយើងបន្ទន់អេរយាប័តដើម្បីចូលរួមធ្វើការទាំងអស់គ្នាធ្វើការជាមួយគ្នាបង្រួមជាតិដើម្បីប្រយោជន៍ជាតិយើងទាំងអស់គ្នាដូចមានចែងក្នុងមេត្រា52យើងថាមានការបង្រួបត្រូវរដ្ឋាភិបាលគោរពគោលការណ៍បង្រួបជាតិសាសនាជាតិឯកភាពជាតិខ្មែរគោរពតាមគោលបំណងនៃទំនៀមទម្លាប់ប្រពៃណីល្អរបស់ខ្មែរហើយអញ្ចឹងទៅយើងគិតថាប្រទេសយើងវានឹងឈានទៅរកភាពរីកចម្រើនលែងមានអ្វីមករាំងស្ទះទៀតហើយចូលរួមជាវិស័យកាត់បន្ថយភាពក្រីក្រហ្នឹងសំណុំពរដល់ក្រសួងសង្គមកិច្ចការងារកិច្ចការនារីផងដែរសូមកុំឲ្យអនុញ្ញាតឲ្យក្រុមហ៊ុនដឹកជញ្ជូនយកខ្មែរហ្នឹងយកទៅធ្វើខ្ញុំគេលើពិភពលោកទៀតអាហ្នឹងវាខ្មាស់គេណាវាប៉ះពាល់គេឈ្មោះកិត្តិយសសេចក្តីថ្លៃថ្នូររបស់ប្រទេសជាតិយើងតែសូមសំណុំពរអញ្ចឹងបាទខ្ញុំសូមអរគុណលោកបណ្ឌិតដែលបានផ្ញើសារទៅកាន់បងប្អូនពលរដ្ឋក៏ដូចជាការលើកឡើងអំពីទង្វើរបស់រដ្ឋាភិបាលបាទសូមអរគុណជម្រាបលាសូមជូនពរឆ្នាំថ្មីលោកបណ្ឌិតបាទសូមជូនពរឆ្នាំថ្មីបាទឲ្យមានសុខភាពល្អនិងបន្តជួយជាតិរបស់យើងនៅពេលក្រោយទៀតបាទជម្រាបលាបាទហើយជាបន្តសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅកាន់វិលក្មិនមួយរូបទៀតគឺលោកស៊ីភិរមជាលេខាធិការដ្ឋានក្រមការងារពិសេសខាងសិទ្ធិលំនៅឋានដែលលោកតែងតែឃ្លាំមើលអំពីការបណ្ដឹងចេញពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចរបស់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបណ្ដឹងប្រជាពលរដ្ឋចេញពីផ្ទះសម្បែងនិងរឹបអូសយកដីធ្លីជាដើមដូច្នេះតើលោកស៊ីភិរមមើលឃើញអំពីការរំលោភសិទ្ធិមនុស្សការរំលោភដីធ្លីយ៉ាងដូចម្តេចនៅក្នុងឆ្នាំ2013នេះសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ដូចតទៅខ្ញុំបាទសូមជម្រាបសួរលោកស៊ីភិរមបាទសូមជម្រាបសួរលោកស្ដាប់ខ្ញុំសូមការអនុញ្ញាតជម្រាបសួរលោកឲ្យលោកជម្រាបជូនឲ្យលោកអ្នកស្ដាប់ដោយសារតែឆ្នាំ2013នេះបានជិតដាច់ហើយនៅសល់តែមួយថ្ងៃទៀតទេគឺថ្ងៃស្អែកនៅឆ្នាំ2014ដូច្នេះលោកបានមើលឃើញអ្វីរយៈពេលមួយឆ្នាំនេះចំពោះការអនុវត្តច្បាប់របស់រដ្ឋាភិបាលបាទតាមបទពិសោធន៍ដែលយើងបានសង្កេតនៅក្នុងឆ្នាំ2013នេះយើងឃើញថារដ្ឋាភិបាលចាស់ក្នុងអាណត្តិទី4ក៏ដូចជារដ្ឋាភិបាលថ្មីអាណត្តិទី5មុខចាស់ដដែលក៏ដោយយើងឃើញថាការអនុវត្តច្បាប់ឬក៏ការដោះស្រាយបញ្ហាសិទ្ធិលំនៅឋាននិងបញ្ហាដីធ្លីនៅក្នុងតំបន់រាជធានីភ្នំពេញនេះគឺ
มันมีไอ้ปลายปลูเตคือมีลักษณะโดยปีมนจังได้บอดพิสาวการดอกสายปัญหานั้นคือมันบานเถื่อหรือก็ดอกสายจูนปจีบรอดบานโดยเอาไว้ได้กลุ่นบานปรัชญาทางหนึ่งกายตำรงไอซีจำเริญนั้นคือมันเมียนเอาไว้ได้ชีกาพยาพาเดมาคือมันครอบปีเอาไว้ได้ทลอบานประพฤติให้มันบานปลายปลูปีเอาไว้ได้กลุ่นทลอบานสัญญาทาบัสันจีกาปีเปรย์เชื่อมันบานไอกัดกอยนู้นคือทาเวียนในตายมันมีไอปลายปลูมันมีไอกาพยาพาเดมาปนันโลกรมปังได้ในชนปีปอนดับบุญในปีขามกนี้บ่สันเจียในแต่ได้รัฐบาลไอกระปะแล้วจีบเซ็กรัฐบาลตระบานคือมือคืนทางเจียรัฐบาลมันสอบแบบไปเทียดถ้าตาโลกรมปังทาดมนอสายหนึ่งไอการเมียนจะเลือปจีบรัฐไกรกรอจนสาวที่ปีโปรธาตามระยะในการบอชนาท์คืนคณะประชาชนกัมพูชีบานเทะชนาท์หายหนูบัดรูปขมาดขนมเนียมเชียบุคลากรองการสังคมสิวิลรูปได้ยังធ្វើការជួបប្រទេសជាមួយនឹងជនរងគ្រោះដោយសារការបណ្ដឹងចេញពីលំនៅឋាននេះយើងពុំមានជំនឿតតែសោះចំពោះរដ្ឋាភិបាលឯកបៈអាណត្តិទី5មនុស្សដដែលនេះគឺថាយើងពុំមានជំនឿទេបាទគឺដំណោះស្រាយគឺមានតែទឹកភ្នែកហើយនឹងការចាប់ប្រជាពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីលំនៅឋាននឹងដាក់គុកនឹងបាត់បង់ជីវិតនោះតែប៉ុណ្ណោះឯងដូច្នេះចំពោះរូបខ្ញុំបាទគឺយើងមិនមានជំនឿតតែសោះបាទប៉ុន្តែលោកអស់សង្ឃឹមអត់មានជំនឿទៅលើការដឹកនាំរបស់លោកហ៊ុនសែនគឺមេដឹកនាំដដែលប៉ុន្តែអញ្ចឹងតើលោកចង់ឲ្យមេដឹកនាំចាស់ហ្នឹងធ្វើរបៀបម៉េចស្របពេលដែលប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក៏ដូចជានៅតាមទីប្រជុំជនដាច់ស្រយាលអីហ្នឹងគាត់បានអញ្ជើញមកធ្វើមហាបាតកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីទាមទារឲ្យលោកនាយករដ្ឋមន្ត្រីចុះចេញពីតំណែងឬក៏ឲ្យមានការបោះឆ្នោតសាជាថ្មីឡើងវិញតើលោកមានអារម្មណ៍បែបណាដែរនៅពេលដែលលោកអស់ជំនឿហើយពលរដ្ឋក៏មានជំនឿថាបើទុកមេដឹកនាំដដែលគឺมันអាចដោះស្រាយអ្វីបាននោះសម្រាប់លោកយល់យ៉ាងម៉េចដែរបាទខ្ញុំយល់ឃើញថាជំរឿនដ៏ល្អសម្រាប់លោកហ៊ុនសែនគឺគួរតែរៀបចំខ្លួនចុះចេញហើយឲ្យរៀបចំនៅការបោះឆ្នោតមួយនោះសម្រាប់ជាផ្លូវដ៏ល្អនិងក៏ជាការរក្សាទុកនៅកិត្តិយសនិងភាពថ្លៃថ្នូរសម្រាប់ជូនកូនចៅរបស់លោកហើយបើសិនជាលោកនៅតែរឹងទទឹងប្រឆាំងនឹងចលនាមហាជននោះខ្ញុំគិតថាវាសនារបស់លោកនឹងមិនមានសំណាងល្អទេដូច្នេះដើម្បីដោះស្រាយបញ្ហាជាតិដើម្បីដោះស្រាយបញ្ហាក្រុមគ្រួសាររបស់លោកខ្ញុំគិតថាគួរតែរៀបចំចាក់ចេញហើយរៀបចំការបោះឆ្នោតមួយថ្មីនោះទើបបានក្រុមគ្រួសារឬមួយក៏រូបលោកផ្ទាល់អាចរក្សាបាននៅកិត្តិយសសម្រាប់ខ្លួនទៅថ្ងៃមុខបើមិនដូច្នោះទេខ្ញុំជឿថាយើងនឹងមិនដឹងថាតើវានឹងអាចមានអ្វីកើតឡើងអំពីកំហឹងរបស់ប្រជាពលរដ្ឋដែលបានងើបផលផុសទូទាំងប្រទេសនោះជាមិនខានទេហើយយើងក៏មិនចង់ឃើញខ្មែរសម្រាប់ខ្មែរឬក៏ខ្មែរធ្វើបាបខ្មែរតទៅទៀតដែរបើសិនជាលោកហ៊ុនសែនឆ្លាតហើយអាណិតកូនប្រពន្ធក្រុមគ្រួសាររបស់លោកខ្ញុំជឿថាលោកនឹងរៀបចំដំណើរនៅក្នុងការចាក់ចែងនេះដើម្បីឲ្យប្រជាពលរដ្ឋខ្មែរគោរពនិងផ្ដល់នៅតម្លៃដែលលោកខិតខំប្រឹងប្រែងតាំងពីជាង30ឆ្នាំមកនោះបើមិនដូច្នោះទេស្នាដៃនឹងការខិតខំប្រឹងប្រែងស្នេហាជាតិរបស់លោករយៈពេលជាង30ឆ្នាំនោះគឺត្រូវរលាយដោយសារតែភាពអវិជ្ជាឬក៏ភាពមិនវៃឆ្លាតរបស់លោកនៅថ្ងៃខាងមុខជាមិនខានបាទខ្ញុំសូមអរគុណលោកស៊ីព្រំដែលបានផ្ដល់ឱកាសឲ្យវិទ្យុខ្មែរប៉ុស្តិ៍ជំរាបសួរទាក់ទងទៅនឹងការដឹកនាំរបស់រដ្ឋាភិបាលដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជារយៈពេលជាង30ឆ្នាំជាពិសេសរយៈពេល1ឆ្នាំចុងក្រោយនេះឆ្នាំ2013ឈានចូលឆ្នាំ2014នេះខ្ញុំសូមជូនពរឲ្យលោកជួបតែសំណាងល្អនិងសុខភាពល្អនិងដំណើរការជួយឃ្លាំមើលអំពីការអនុវត្តច្បាប់ជាមួយនឹងប្រជាពលរដ្ឋជាបន្តទៀតនៅឆ្នាំក្រោយៗទៀតនេះសូមអរគុណបាទសូមអរគុណបាទលោកនាងស្ដាប់ជាទីមេត្រីលោកនាងបានស្ដាប់ទស្សនៈរបស់មតិពលរដ្ឋខ្មែរនៅតាមបណ្ដាខេត្តនានាក៏ដូចជាទស្សនៈរបស់ក្រុមអង្គការសង្គមស៊ីវិលទាក់ទងនឹងការឃ្លាំមើលអំពីសិទ្ធិមនុស្សនៅកម្ពុជានិងឃ្លាំមើលអំពីការរំលោភដីធ្លីនៅក្នុងប្រទេសកម្ពុជាហើយជាបន្តសូមអញ្ជើញលោកនាងតាមដានស្ដាប់ការសាកសួរដេញដោលពីខ្ញុំបាទទៅលោកផៃសិផានជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីតើលោកឆ្លើយទៅនឹងសំណួរខ្ញុំបែបណានៅពេលដែលខ្ញុំសួរថាតើរដ្ឋាភិបាលបានបំពេញកាតព្វកិច្ចអ្វីខ្លះជូនជាតិមាតុភូមិនោះសូមអញ្ជើញលោកនាងទៅតាមដានស្ដាប់ការសាកសួរ
ពីខ្ញុំបាទពីបន្ទប់ផ្សាយទៅកាន់លោកផៃសិផានដូចតទៅបាទជំរាបសួរអាដាមខ្ញុំពីវិទ្យុខ្មែរប៉ុស្តិ៍ទៅអាដាមពេលវេលាដល់កម្របានជួបអាដាមពីខាងណាមកពីខ្មែរប៉ុស្តិ៍ទៅបាទពីខ្មែរប៉ុស្តិ៍ទៅបាទពីខ្មែរប៉ុស្តិ៍បាទចុះពីយួនប៉ុស្តិ៍មានទេមានខ្មែរប៉ុស្តិ៍មានយួនប៉ុស្តិ៍ហើយមានសៀមប៉ុស្តិ៍ប៉ុន្តែខ្ញុំចង់ជំរាបសួរអាដាមថាក្នុងរយៈពេល1ឆ្នាំនេះដោយសារតែជិតដល់ឆ្នាំ2013ហើយថាតើអាដាមមើលឃើញថារដ្ឋាភិបាលបានបំពេញទូនាទីអ្វីខ្លះសម្រាប់ជូនជាតិក៏ដូចជាប្រជាពលរដ្ឋទាំងមូលនោះបានទេនៅក្នុងរយៈពេលកន្លងមកក្នុងរយៈពេលអាណត្តិទី4ដែលកន្លងមកហើយជាពិសេសក្នុងឆ្នាំនេះយើងបានធ្វើឲ្យមានការប្រែប្រួលទៅកាន់ភាពប្រសើរច្រើនផ្នែកវិស័យដូចជាវិស័យសេដ្ឋកិច្ចយើងឃើញមានថាដែលទូលេខល្អដែលមាន7កបៀសជាងនៃផលិតផលក្នុងសរុបហើយនៅក្នុងចំនួនរបស់មហាជនយើងឃើញយ៉ាងហោចណាស់ក្នុងម្នាក់តែរកទទួលលុយបានពី1000ទៅ$1200ក្នុងមួយម្នាក់បាទកាពីតានៅក្នុងសេដ្ឋកិច្ចហើយអ្វីដែលម៉ាក្រូសេដ្ឋកិច្ចហ្នឹងវាមានលំនឹងល្អមួយហើយការកាត់បន្ថយកម្រិតរវាងអ្នកមានអ្នកក្រយើងទទួលបានជាទីពេញចិត្តដែលការលើកទឹកចិត្តដោយការលើកទឹកចិត្តហ្នឹងដោយដែលស្អីដោយអង្គការសហជាតិក៏ដូចជារូបស្អីវត្ថុតែរូបបច្ចុប្បន្នអង្គការសហជាតិរូបបច្ចុប្បន្នរូបបច្ចុប្បន្នវត្ថុអង្គការជាតិតែបានទីតម្លៃខ្ពស់ចំពោះសេដ្ឋកិច្ចរបស់កម្ពុជាបាទនៅក្នុងវិស័យប្រជាធិបតេយ្យនៅក្នុងលទ្ធិប្រជាធិបតេយ្យយើងកំណែគម្រោងមួយចំនួនធំហើយយើងបានផ្ដល់សិទ្ធិសេរីភាពដល់មហាជនទោះជាការប្រើប្រាស់សិទ្ធិនឹងមិនចំទិសដៅដែលបានចែងនៅក្នុងច្បាប់ក៏ដោយក៏ប៉ុន្តែយើងបានរៀនសូត្រពីគ្នាទៅមករាប់តាមពីការរៀបចំក្នុងបានពិតឃើញមែនហ្នឹងសន្ទុះហើយនៅក្នុងវិស័យdemocratization គេថាប្រជាធិបតេយ្យរូបពេញកម្មអាហ្នឹងយើងបានធ្វើត្រឹមត្រូវហើយបានហើយយើងកំពុងតែពង្រឹងបន្ថែមឬក៏ល្អបន្ថែមទៀតទាំងការបញ្ចេញយោបល់ជានយោបាយជាអ្វីៗក៏ទៀតអាហ្នឹងគឺក្នុងវិស័យហើយនៅក្នុងវិស័យជាដែលអ្វីដែលហៅថាការវប្បធម៌ជាតិរបស់យើងហ្នឹងដែលជាគ្រឹះនៃអភិជាតិរបស់យើងហ្នឹងគឺយើងបានធ្វើយ៉ាងល្អនៅក្នុងខ្សែរឿងហ្នឹងដោយសារទី1យើងឃើញនៅក្នុងគណៈកម្មការបេតិកភណ្ឌពិភពលោកបានមានសម្បត្តិខ្ពស់ចំពោះសមាជិកហើយនៅស្ថាប័យហើយនៅសមត្ថភាពរបស់កម្ពុជាក្នុងកិច្ចថែរក្សានិងអភិរក្សសម្បត្តិវប្បធម៌ជាតិដែលជាបេតិកភណ្ឌជាតិផងបេតិកភណ្ឌទាំងពិភពលោកផងយើងបានដើរតួសំខាន់ដែលជាប្រធាននៃគណៈកម្មការបេតិកភណ្ឌពិភពលោកហើយយើងបានជាប់ប្រទេសទី3នៅក្នុងចំណោមប្រទេស180ជាងហ្នឹងដែលជាប្រជាជាតិមួយដែលជាសមាជិកនៃជាសមាជិកនៃគណៈកម្មការអនុវត្តនៅឯកតបញ្ញាអន្តរជាតិហ្នឹងគឺយើងបានជាប់នៅក្នុងឆ្នាំមួយឆ្នាំជាប់ហើយនៅក្នុងការចូលរួមសហប្រតិបត្តិការជាមួយអន្តរជាតិយើងបានបញ្ជូនកងពលខេមរៈពលចូលនៅក្នុងកងទ័ពក្នុងការថែរក្សាសន្តិភាពของពិភពលោកយើងបានចូលរួមចំណែកជាមួយនឹងគេហើយតាក់សន្សំសាធារណៈគេយើងបានសល់ជួគូជាទីពេញចិត្តដែរគេហៅថាpublic credit public saving នេះយើងបានទទួលរួចស្រេចទៅហើយច្រើននៅក្នុងកិច្ចការថែរក្សាអ្វីដែលអតិថិដីហើយនឹងតែពលរដ្ឋអតិថិដីយើងបានធ្វើហើយយើងគឺអបអរគួរជាទីពេញចិត្តជាពិសេសយើងទទួលបានថាការវិនិច្ឆ័យក្តីពីតុលាការជាតិដែលបង្ហាញសារជាថ្មីដែលជាមូលដ្ឋានក្នុងការរៀបចំពីព្រំដែនកម្ពុជាយើងជាមួយនឹងថៃអាដាមឆ្លងតាមរយៈដែលអាដាមបានលើកឡើងហ្នឹងគឺដូចហាក់ដូចជាផ្ទុយអំពីគណៈបកជំទាស់ដូចជាប្រជាពលរដ្ឋដែលនៅតាមជនបទជាក់ស្ដែងដែលអាដាមថាមានកំណើនសេដ្ឋកិច្ច7វាជាង GDP យ៉ាងកំណើនសេដ្ឋកិច្ចគ្រួសារកាត់បន្ថយគម្លាតក្រីក្រនោះបានអាដាមថាមានការឆ្លើយតបយ៉ាងម៉េចដែរចំពោះការដែលឆ្លើយរបស់គណៈបកជំទាស់នោះបាទដែលយើងដឹងគណៈបព្វឆាំងដែលពេញចិត្តរឿងអីក៏ប៉ុន្តែលទ្ធផលនៃការជ្រើសរើសនៃការបោះឆ្នោតដែលជាលទ្ធផលមួយជាក់ស្ដែងសម្រាប់ការសម្រេចចិត្តដែលជាឆន្ទៈរបស់ប្រជាពលរដ្ឋរបស់យើងតាមរយៈការបោះឆ្នោតខែកក្កដាកន្លងមកហើយនេះឯងអាហ្នឹងជាលទ្ធផលមួយដែលយើងយកជាមួយគណៈគ្រឹះហើយគណៈបព្វឆាំងឬក៏អ្នកបោះពេញជាតិដែលជាសកម្មជនមាននិន្នាការប្រឆាំងរដ្ឋាភិបាលគាត់មានសិទ្ធិសេរីភាពនិយាយសេចចិត្តគាត់អាហ្នឹងហើយដែលបង្ហាញពីដែលសក្តានុពលភាពនៃ
លទ្ធិប្រជាធិបតេយ្យដែលគេអាចតតាំងបានអាហ្នឹងជាមនោសញ្ចេតនាហើយនឹងមានការយោបល់បាទប៉ុន្តែលទ្ធផលនៃការបោះឆ្នោតកន្លងទៅហ្នឹងគឺត្រូវបានគេចោទថាមិនឆ្លុះបញ្ចាំងពីឆន្ទៈប្រជាពលរដ្ឋអាហ្នឹងគឺអ្នកចោទតែប៉ុន្តែការពិតតាមនីតិវិធីយើងធ្វើបានត្រឹមត្រូវអ្នកចោទហ្នឹងយើងចង់ឲ្យគេឃើញបង្ហាញពីភពតាំងនៃការចាត់ប្រកាន់ប្រទេសទៅដែលក្រុមប្រឹក្សាធម្មដូចគេអត់មានអីក្នុងការជាការប្រឌិតរឿងសម្រាប់ចោទដើម្បីឲ្យមានការចាប់អារម្មណ៍ចំពោះគណៈបកប្រឆាំងហើយគណៈបកប្រឆាំងឬគណៈបកសង្គ្រោះជាតិដែលជាគណៈបករួមចូលគ្នារវាងគណៈបកតាមទាំងពីរជាមួយនឹងគណៈបកដែលមនុស្សហ្នឹងយើងមើលប្រវត្តិសាស្ត្រតែគណៈបកទាំងពីរដែលទទួលស្គាល់ការបោះឆ្នោតទេគឺអត់ដែលទទួលស្គាល់ទេហើយមិនទទួលស្គាល់បន្ទាប់ពីការបោះឆ្នោតក៏មិនទទួលស្គាល់ហើយមិនទទួលស្គាល់ការរៀបចំបោះឆ្នោតនៅក្នុងអាណត្តិទី5នេះឯងដូច្នេះវាគ្មានអ្វីដែលជាគួរចាប់អារម្មណ៍ទេក៏ប៉ុន្តែទោះជាយ៉ាងណាក៏យើងគោរពនៅអ្វីដែលជាឆន្ទៈរបស់អ្នកផ្សេងមួយទៀតដែលគេហៅថាជាគណៈបកក្រៅអំណាចបាទដោយសារតែមិនយល់ទាស់អំពីលទ្ធផលនៃការបោះឆ្នោតនេះហើយទើបគណៈបកប្រឆាំងបានដឹកនាំមហាបាតកម្មរហូតមកដល់ម៉ោងនេះហើយប្រជាពលរដ្ឋបានចូលរួមជាច្រើនម៉ឺនអ្នកតែអាដាមមានការឆ្លើយតបយ៉ាងម៉េចដែរចំពោះការដែលធ្វើមហាបាតកម្មដោយសារតែមើលឃើញខ្ញុំមិនទាន់ហៅថាមហាបាតកម្មទេយើងមើលឃើញចំនួនរៀបនៃការបោះឆ្នោតលទ្ធផលនៃការសម្ដែងការបោះឆ្នោតនេះគ្រាន់តែជាការចូលរួមនៃប្រជាពលរដ្ឋមួយចំនួនតែគណៈបកប្រឆាំងប៉ុណ្ណឹងទេមិនមែនជាឆន្ទៈជាតិទេឆន្ទៈជាតិបានសម្ដែងតាមលទ្ធផលនៃការបោះឆ្នោតឆន្ទៈជាតិដែលធ្វើអំណាចរបស់ប្រជាពលរដ្ឋនឹងតាមរយៈអ្វីដែលទៅតាមបញ្ចែងនៅក្នុងឆន្ទៈជាតិរបស់យើងក្នុងរដ្ឋធម្មនុញ្ញដោយបាននិយាយនៅក្នុងមាត្រា51បញ្ចែងថាប្រជាពលរដ្ឋខ្មែរគឺម្ចាស់វាសនានៃប្រទេសជាតិហើយការទៅអំណាចរបស់ខ្លួនតាមរយៈរដ្ឋាភិបាលប្រសិទ្ធភាពរាជរដ្ឋាភិបាលនិងសាលាជំរះក្តីមិនមែនទៅអំណាចខ្លួនតាមបដកម្មតាមបងខ្នល់ដូចជាដែលថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិដែលលោកជាអតីតនៃសមាជិកសភាធម្មនុញ្ញហើយជាអតីតសមាជិកសភារដ្ឋសភាក៏ដូចជាសមាជិកដែលប្រសិទ្ធភាពដែលលោកធ្វើហ្នឹងក៏ជាការវិប្រហារទៅលើរដ្ឋធម្មនុញ្ញហើយវិប្រហារនៃការប្រើប្រាស់នៃអំណាចរបស់ប្រជាពលរដ្ឋតាមអ្វីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលជាឆន្ទៈរួមរបស់ប្រជាជាតិអាដាមជាចុងក្រោយអាដាមមានអីផ្ញើសារទៅកាន់អ្នកនយោបាយក៏ដូចជាប្រជាពលរដ្ឋនៅក្នុងបំណាច់ឆ្នាំ2013នេះបាទខ្ញុំយល់ឃើញថាយើងបានរៀនសូត្រទាំងអស់គ្នាដល់ពេលនេះខ្លួនចំផ្ទាល់រាជរដ្ឋាភិបាលផ្ទាល់ក៏ដូចជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចាត់ទុកថាអ្នកណាជាសត្រូវជាមួយខ្មែរទេសម្រាប់ចេញនៅតាមរយៈបងខ្នល់នៃការធ្វើបាតកម្មយើងបានដឹងយើងបានឮអំពីការមិនពេញចិត្តអំពីការកំហឹងទាំងឡាយទាំងពួងហ្នឹងយើងកំពុងតែធ្វើឲ្យមានប្រសិទ្ធភាពទៅតាមរយៈស្ថាប័នរដ្ឋតាមរយៈការកំណែតម្រង់ស៊ីជម្រៅហើយនឹងទូលំទូលាយផងយើងដើម្បីឆ្លើយតបនឹងសេចក្តីការរបស់ប្រជាពលរដ្ឋនេះជារាជរដ្ឋាភិបាលមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យដែលយើងកំពុងតែពង្រឹងហើយទាំងពង្រីកឲ្យវាមានគុណភាពឆ្លើយតបពីសេចក្តីចង់បានរបស់មហាជនហើយគឺយើងវាតម្លៃខ្ពស់ចំពោះមហាជនរបស់យើងលោកមានសេរីភាពលោកបានបញ្ចេញពីការចង់បានការមិនសប្បាយចិត្តអានេះជារឿងល្អសម្រាប់យើងទាំងអស់គ្នាដូច្នេះសង្ឃឹមថានៅក្នុងឆ្នាំ2014អាណត្តិទី5ហ្នឹងទាំងអស់គ្នាបកត្រឡប់មកទៅតាមរដ្ឋធម្មនុញ្ញវិញយកស្ថាប័នជាតិដើម្បីដោះស្រាយបញ្ហាមិនពេញចិត្តមិនមែនប៉ុន្តែយកបញ្ហាជាតិក្នុងការបែកបាក់គ្នាជាឧទាមឬការប្រឆាំងយកងាប់យករស់ដោយអ្វីដែលបានកើតឡើងនៅក្នុងឆ្នាំបាទខ្ញុំសូមអរគុណអាដាមផៃស៊ីផានដែលបានផ្ដល់ឱកាសឲ្យខ្មែរប៉ុស្តិ៍ធ្វើបទសម្ភាសន៍បាទជំរាបលាបាទជិះលោកជំរាបសួរអាដាមទៀតខ្ញុំពីវិទ្យុខ្មែរប៉ុស្តិ៍ទៅបាទអាដាមតាក់ទងទៅនឹងការបំពេញកាតព្វកិច្ចរបស់រដ្ឋាភិបាលរយៈពេលពេញមួយឆ្នាំ2013ដោយសារតែពេលវេលានេះជិតដាច់ឆ្នាំ2013ចូលឆ្នាំ2014ហើយអាដាមសង្កេតមើលឃើញថាការដឹកនាំរបស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃហ្នឹងយ៉ាងដូចម្តេចដែរអាដាមទៀតយើងក្នុង2013នេះយើងចែកចេញជារដ្ឋាភិបាល2មួយរដ្ឋាភិបាលស្របច្បាប់មួយរដ្ឋាភិបាលខុសច្បាប់រដ្ឋាភិបាលខុសច្បាប់នេះពីក្រោយការបោះឆ្នោតនោះគឺរដ្ឋាភិបាលខុសច្បាប់ដូចជាខុសច្បាប់គាត់ធ្វើអីក៏ខុសដែរក៏អត់មានអីត្រូវទេចំពោះរដ្ឋាភិបាលមុនដែលថាមិនទាន់បោះឆ្នោតនេះគឺរដ្ឋាភិបាលនឹងគឺទោះបីកិច្ចសន្យាជាមួយប្រជាពលរដ្ឋយ៉ាងណាក៏ដោយជាមួយសហគមន៍អន្តរជាតិយ៉ាងណាដោយក៏អត់បានធ្វើទេក៏អត់បានឆ្លើយតបទេចឹងហើយបានប្រជាពលរដ្ឋបោះឆ្នោតតែគាត់ហ្នឹងតែដូច្នេះហើយយើងអាចវាយតម្លៃបានថារដ្ឋាភិបាលលោកហ៊ុនសែននឹងធ្វើត្រូវយើងឃើញហើយប្រជាពលរដ្ឋបានក្រោកឈរឡើងដើម្បីទម្លាក់គាត់នឹងច្រើនណាស់ចឹងហើយអត់ទៅពិបាកវាយតម្លៃឆ្នាំ2013ថារដ្ឋាភិបាលនឹងប្រកែបណ្ណានេះគឺថាអន់មែនទែនណារហូតដល់ជារដ្ឋក្តៅក្រហាយខ្លាំងបាទប៉ុន្តែអាយដាមផៃស៊ីផានគាត់បានមានប្រសាសន៍លើកឡើងហើយថា
រដ្ឋាភិបាលធ្វើអ្វីមិនដែលចេះត្រូវជាមួយនឹងគណៈបកជំទាស់គណៈបកសង្គ្រោះជាតិទេគឺច្រើនតែខុសតែរហូតជាក់ស្ដែងយើងមើលលទ្ធផលនៃការបោះឆ្នោតឃើញថាគណៈបកប្រជាជនកម្ពុជាបានឈ្នះឆ្នោតទោះបីជាមិនឈ្នះច្រើនដូចមុនក៏ដោយប៉ុន្តែនៅតែឈ្នះឆ្នោតយ៉ាងដូចនេះដែរជាមិនទៅឆ្លើយឆ្លងជាមួយផៃសិដ្ឋានមនុស្សគ្រាន់គេឲ្យទៅនិយាយអត់បានកាយអញ្ចឹងទេគឺខ្ញុំចង់ថាទៅមើលប្រជាពលរដ្ឋវិញតើរដ្ឋាភិបាលធ្វើខុសឬយ៉ាងម៉េចគឺប្រជាពលរដ្ឋគេបោះឆ្នោតឲ្យគេងើបឡើងគេឌីលគេថ្មេះគេគ្រប់បែបយ៉ាងហើយប៉ុណ្ណឹងហើយអត់ខ្មៅអត់មានទៀតនេះទៅឲ្យគេថាមកទៀតឡើយនឹងថាអន់មកទៀតអន់ដល់ប្រជាពលរដ្ឋងើបឡើងហើយកុំថាដោយសារគណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំងជាតរិះគន់រដ្ឋាភិបាលឥឡូវកម្មករសហជីពនឹងគណៈបកណាបាទកម្មករសហជីពទៅ160អីជាប់បានអានឹងគ្រប់កន្លែងទាំងអស់អានឹងមិនមែនតែគណៈបកប្រឆាំងទេសង្គមស៊ីវិលទាំងអស់ក៏គេមើលឃើញការបោះឆ្នោតនេះអត់ចាំទៅគេឲ្យបោះឆ្នោតឡើងវិញដែរឥឡូវមិនមែនតែប្រឆាំងណារឿងនោះមានតែលោកផៃស្ថាននឹងមួយនឹងគាត់ជិតថាការពារទៅគេឲ្យគាត់ជួយនិយាយតិចទៅថ្ងៃណាមួយខាងគណៈបព្វជិជនចាញ់ក៏រត់ទៅជួយនិយាយណាទៀតដែរអាដាមជុំវិញនឹងការធ្វើមហាបាតកម្មនេះថាអាដាមគិតឃើញថាជំហាននឹងចេះតែទៅមុខចេះតែមានក្តីសង្ឃឹមមិនដូចឆ្នាំ1998ទេអាដាមទៀតបាទទៅមុខហើយកម្លាំងធំគណៈបព្វជិជនភ័យហើយមើលលោកហ៊ុនសែននោះគាត់ជិតមកសុខយួនក៏ដាក់ទាត់តាមផ្លូវបានគុំថាបាតកម្មអត់មានអធិពលបាទអធិពលហ៊ុនសែនអត់មានតបទៅច្រើនដល់ហ្នឹងទេអាដាមជាចុងក្រោយមានអ្វីជាការផ្ញើសារទៅអ្នកនយោបាយក៏ដូចជាប្រជាពលរដ្ឋនៅក្នុងឱកាសដាច់ឆ្នាំ2013ឈានចូលឆ្នាំឆ្នាំ2013នេះសូមឲ្យខ្មែរទាំងអស់គ្នារួបរวมគ្នាដោះស្រាយបញ្ហាជាតិជាមួយគ្នារកសន្តិភាពប្រយុទ្ធធម៌ទាំងអស់គ្នាហើយសូមឲ្យយកគំនិតថ្មីជាបតៃពិតយកមកជជែកគ្នាជាវិងនៅអំពើហិង្សាទាំងអស់គ្នាបាទសូមអរគុណអាដាមទៀនបាទលោកនាងស្ដាប់ជាទីមេត្រីលោកនាងបានជ្រាបមកហើយនៅការលើកឡើងរបស់លោកផៃស៊ីផានជាអ្នកនាំពាក្យឲ្យទីស្តីការគណៈរដ្ឋមន្ត្រីនឹងការឆ្លើយតបរបស់អនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាទាក់ទងនឹងស្ថានភាពនយោបាយនៅឆ្នាំ2013និងឈានចូលឆ្នាំ2014សេចក្តីជូនដំណឹងយើងខ្ញុំជាប្រជាពលរដ្ឋខ្មែររស់នៅប្រទេសកូរ៉េខាងត្បូងរួមជាមួយនឹងពលករស្ម័គ្រចិត្តនៅក្នុងសមាគមខ្មែរសាមគ្គីជួយខ្មែរសូមជម្រាបជូនដំណឹងដល់ពលករពលករនីសិស្សនិស្សិតនិងប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងទាំងអស់ឲ្យបានជ្រាបថាសមាគមខ្មែរសាមគ្គីជួយខ្មែរមានលក់ដោយកណិចនិងកាតទូរស័ព្ទគ្រប់ប្រភេទសម្រាប់ខលនៅក្នុងប្រទេសកូរ៉េនិងខលមកកាន់ប្រទេសកម្ពុជាក្នុងតម្លៃសមរម្យនិងសេវាកម្មរហ័សទាន់ចិត្តដើម្បីស្វែងរកថវិកាជួយទៅប្រជាពលរដ្ឋខ្មែរដែលរងគ្រោះនៅក្នុងប្រទេសកម្ពុជាយើងខ្ញុំសង្ឃឹមថាបងប្អូនអ្នកស្នេហាជាតិទាំងអស់នឹងជួយគាំទ្រឬផ្សព្វផ្សាយបន្តក្នុងកិច្ចការជួយសង្គមទាំងអស់គ្នាសូមបញ្ជាក់ថាផលចំណេញពីការលក់កាតទូរស័ព្ទនិងដោយខនិចខាងលើគឺសម្រាប់ជួយទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលក្រីក្រហើយសមាគមក៏ត្រូវការបងប្អូនចូលរួមជាសមាជិកក្នុងសមាគមខ្មែរដើម្បីជួយខ្មែរផងដែរព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលោកសំច័ន្ទថុលដែលមានលេខទូរស័ព្ទ010 49 68 34 និង 57លោកជុំសុធនតាមរយៈលេខទូរស័ព្ទ010 49 97 31 និង 46លោកឡាត់កើយដែលមានលេខទូរស័ព្ទ010 66 92 67 និង 66លោកហេងប៊ុនធឿនដែលមានលេខទូរស័ព្ទ010 49 97 60 និង 98លោករស់សវណ្ណដែលមានលេខទូរស័ព្ទ010 44 28 44 និង 99អ្នកនាងមុញស្រីកាដែលមានលេខទូរស័ព្ទ010 39 30 24 និង 31សូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនីតិសប្បុរសធម៌ដែលអានជម្រាបជូនដោយនាងខ្ញុំដូចតទៅលោកសូវីខុននិងក្រុមគ្រួសាររស់នៅប្រទេសកាណាដាបានឧបត្ថម្ភទឹកប្រាក់ចំនួន$110សហរដ្ឋអាមេរិកជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍$100សម្រាប់ទិញម៉ោងផ្សាយមកកាន់ប្រទេសកម្ពុជា
និង$10សហរដ្ឋអាមេរិកទៀតជូនមកដល់រូបនាងខ្ញុំពលរដ្ឋខ្មែររស់នៅប្រទេសកាណាដាតាមរយៈលោកវ៉ាន់លុនក្នុងនោះរួមមានលោកតាន់ប៊ុនហានបានឧបត្ថម្ភទឹកប្រាក់ចំនួន$220សហរដ្ឋអាមេរិកជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍$150សហរដ្ឋអាមេរិកសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាជូនទៅដល់ព្រះតេជគុណបទបន្ទិញ$50សហរដ្ឋអាមេរិកជូនទៅដល់វងភ្លេងសង្គ្រោះជាតិ$20សហរដ្ឋអាមេរិកលោកគៀនសម្បត្តិបានឧបត្ថម្ភទឹកប្រាក់ចំនួន$50សហរដ្ឋអាមេរិកជូនមកដល់វិទ្យុខ្មែរប៉ុស្តិ៍សម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាចា៎នាងខ្ញុំសេរីស្មីតាំងនាមជួមមុខឲ្យវិទ្យុខ្មែរប៉ុស្តិ៍សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ដែលបានឧបត្ថម្ភនិងគាំទ្រមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចា៎ជាចុងក្រោយនេះនាងខ្ញុំសូមជូនពរដល់អស់លោកស្រីអ្នកនាងកញ្ញាទាំងអស់សូមឲ្យជួបតែសេចក្តីសុខនិងមានសុភមង្គលគ្រប់ក្រុមគ្រួសារនិងរីករាយក្នុងឱកាសបុណ្យចូលឆ្នាំសកលដែលនឹងឈានចូលមកដល់ក្នុងពេលឆាប់ៗខាងមុខនេះសូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបិទបញ្ចប់នៅកម្មវិធីផ្សាយសូមអញ្ជើញលោកអ្នកនាងមករីករាយកម្សាន្តជាមួយនឹងបទចម្រៀងពីកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ដូចតទៅព្រមញញឹមនឹកអង្គកាលខ្មែរបាញ់ឈរក្នុងដួងចិន្តាមុខព្រមស្រពនរួងខ្លោចផ្សាកាលឃើញខេមរាបែកសាមគ្គីនាំឲ្យអង្គបាត់បង់រាំងស្មីមានជ្រែកក្រញីដែនកម្ពុជាទាំងថ្មអង្គរែងបែកគ្នារឹងជ្រៃចាក់វីវ័នចងឆ្កាំងមុខព្រំប្រងើបលើថ្មប្រេងជួនភងរបេះជ្រុងមុខមកខាងបើភ្នែកមើលខ្មែរជប់សំណាងគុំថ្មកសាងរចនាជាថ្មីកសាងដួងកែវខ្មែរជាថ្មីឲ្យមានបារមីជ័យជេងស្ដាពួតដៃកំតិចពួកបច្ចាជ្រងជាតិខេមរាឲ្យរួមស្ថាពរមុខព្រំប្រងើបលើថ្មប្រេងជួនផុងរបេះជ្រុងមុខមកខាងបើភ្នែកមើលខ្មែរជប់សំណាងគុំថ្មកសាងរចនាជាថ្មីថ្ងៃស្អែកមុខព្រំរីកលើទឹក4មើលថ្មរើខ្លួនពីរឹងជ្រៃឃើញខ្មែររួបរួមទាំងព្រមទាំងស្រីរំដោះ
ទឹកដីមហានគរខៀវយើងជាទូកលេកំសាន្តប្រឡាយនឹងអត់ធម្មជាតិបែកអូនមួយថ្ងៃทุ่ងបងចំនឹងចង់គ្នាឆ្ងាយពីត្រកស្រីអូនគេមិនលួងបើអន់រូបកម្មវិធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7 ដល់ម៉ោង 8 យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបង់ទី3 AM 9960 kHz ក្នុងកម្ពស់ 31 ម៉ែត្រអាចស្ដាប់ឮទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកអ្នកនាងអាចស្ដាប់បានតាមប្រព័ន្ធអន្តរបណ្ដាញអ៊ីនធឺណិតដែលមាន website www.thekhairpost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា